Hello and very good afternoon to everyone. Welcome to our fourth session on nurturing healthy children, the role of early childhood education centers. សួស្តីលោកស្រីទាំងអស់គ្នាសូមស្វាគមន៍មកកាន់កិច្ចពិភាក្សាអំពីការបីបាច់ចិញ្ចឹមកុមារអំពីធ្វើយ៉ាងណាឲ្យមានសុខភាពល្អ Please. My name is Shahid Karim and I'm a postdoctoral fellow at the Education University of Hong Kong. គាត់ឈ្មោះ Dr. Shahid Karim ហើយគាត់គឺជានិស្សិតផ្នែកសិក្សាផ្នែកបណ្ឌិតនៅក្នុងសាកលវិទ្យាល័យហុងកុងដែលគាត់បានជាប់ជាបណ្ឌិតរួចហើយបាទ For effective communication today throughout our session, we have two members from Cambodia who will be helping us in interpreting and translating what speakers will be saying. So one of our translators is Mr. Soksokom. He is Chief of Planning and Research, Early Childhood Education Department, Ministry of Education, Youth and Sports, Cambodia. ដើម្បីឲ្យកិច្ចពិភាក្សារបស់យើងនៅក្នុងរសៀលថ្ងៃនេះប្រព្រឹត្តទៅប្រកបដោយមានភាពជោគជ័យនិងប្រសិទ្ធភាពគឺយើងមានក្រុមការងារពីខាងប្រទេសកម្ពុជាចំនួន2នាក់គឺទីមួយគឺរូបខ្ញុំបាទផ្ទាល់ឈ្មោះសុកសុខុមជាប្រធានការិយាល័យផែនការនិងស្រាវជ្រាវនៃនាយកដ្ឋានអប់រំកុមារតូចនៃក្រសួងអប់រំយុវជនកីឡា Our second translator interpreter is Neek, who is ECE coordinator, Faculty of Education, Royal University of Phnom Penh, Cambodia. ហើយមានកញ្ញាលេងងិចគាត់គឺជាអ្នកសម្របសម្រួលផ្នែកអប់រំកុមារតូចនៃសាកលនៃមហាវិទ្យាល័យអប់រំនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញប្រទេសកម្ពុជាបាទ What we are doing today or presenting is under the project called Cambodia Early Childhood Education Project. And the main purpose of these online talks and workshop series is to transfer the knowledge and learning with our Cambodian stakeholders. And our speakers are working in various fields and particularly in early childhood education at our university. អ្វីដែលយើងជជែកពិភាក្សានៅក្នុងកិច្ចសិក្ខាសាលាថ្ងៃនេះគឺស្ថិតនៅក្រោមគម្រោងគ្រប់គ្រងនៅការអប់រំកុមារតូចនៅក្នុងប្រទេសកម្ពុជាហើយយើងមានវាគ្មិនរបស់យើងដែលលោកស្រីគាត់នឹងមកចែករំលែកនៅបទពិសោធន៍នៅក្នុងកិច្ចពិភាក្សាថ្ងៃនេះគឺគាត់បានធ្វើការយ៉ាងច្រើនដែលផ្ដោតទៅលើជំនាញក្នុងការថែកូនផ្ដោតទៅលើធ្វើម៉េចចិញ្ចឹមបីបាច់កូនយ៉ាងណាឲ្យមានសុខភាពល្អនោះបាទ Thank you, Sukam. So let me introduce our today's speaker, Dr. Katrina Capio. Dr. Katrina Capio is an assistant professor in the Department of Early Childhood Education at the Education University of Hong Kong. អនុញ្ញាតសូមឲ្យខ្ញុំណែនាំលោកស្រីអំពីវិក្កាមិនរបស់យើងថ្ងៃនេះគឺលោកស្រី Dr. Catherine Capio គាត់គឺជាជំនួយការសាស្ត្រាចារ្យនៅក្នុងនាយកដ្ឋានអប់រំកុមារតូចនៃសាកលវិទ្យាល័យហុងកុង Dr. Catherine earned her PhD from Hong Kong University. លោកស្រី Dr. Catherine គាត់បានទទួលសញ្ញាបត្របណ្ឌិតពីសាកលវិទ្យាល័យហុងកុង She went to Sweden for MSc in ergonomics after completing her BS in physical therapy in the Philippines. លោកស្រីបានអញ្ជើញទៅសិក្សាបន្តនៅប្រទេសស៊ុយអែតបន្ទាប់ពីលោកស្រីបានបញ្ចប់ដូចជាថ្នាក់សញ្ញាបត្រថ្នាក់បញ្ញាផ្នែកការថែទាំឬក៏ការព្យាបាលជំងឺដូចជាការព្យាបាលផ្លូវចិត្តពីប្រទេសហ្វីលីពីនបាទ Dr. Catherine's research focuses on motor control, motor development and skill acquisition, fundamental movement skills, physical activity measurement and promotion, and adapted physical activity and psychomotor therapy. លោកស្រី Catherine ក៏មានជំនាញផងដែរទៅលើការអភិវឌ្ឍកុមារតូចដោយផ្ដោតទៅលើការអភិវឌ្ឍផ្នែករាងកាយការអភិវឌ្ឍផ្នែកបំណិនចលករតូចបំណិនចលករធំដែលជាជំនាញរបស់គាត់ផ្ទាល់តែម្ដងបាទ Okay. Dr. Catherine has won several funding awards and is currently running several research projects either as a principal investigator or as a co-investigator and has published her research work extensively in international journals. ហើយលោកស្រីក៏បានសប្តាហ៍ថ្ងៃគឺលោកស្រីកំពុងតែរៀបចំសរសេរនៅការសិក្សាស្រាវជ្រាវចំនួន7
ហើយលោកស្រីក៏បានទៅសេថារបាយការណ៍នៃការសិក្សាស្រាវជ្រាវមួយចំនួនឲ្យបាន post នៅក្នុង website ជាលក្ខណៈអន្តរជាតិផងដែរបាទ She has rich research experience and working exposure in the Philippines, New Zealand, and Hong Kong. លោកស្រីគឺមានបទពិសោធន៍ការងារធ្វើការសិក្សាស្រាវជ្រាវច្រើនមែនទែននៅប្រទេសហ្វីលីពីនហើយនៅប្រទេសញូហ្សេឡង់ហើយក៏នៅទីក្រុងហុងកុងផងដែរ Without further ado, please join me in welcoming today's speaker, Dr. Catherine Capio. Dr. Catherine, the floor is yours. ចឹងសូមឲ្យរងចាំយូរដោយសារពេលវេលារបស់យើងមានតម្លៃមែនទែនអញ្ចឹងសូមគោរពអញ្ជើញលោកស្រី Dr. Catherine ដើម្បីធ្វើបទបង្ហាញ Okay. Thank you. Thank you, Shahid. Thank you, Sakom. You're welcome. And good afternoon to everyone. So let me start sharing my slides. សាយ័នសួស្តីដល់លោកស្រីទាំងអស់គ្នាបាទអនុញ្ញាតឲ្យគាត់ share screen បាទ All right, so thank you for the introduction, Shahid and Sakom, and thank you for joining today's session, everyone. I will not introduce myself any further. I'll go ahead and introduce the title of today's presentation. So today's talk is about nurturing healthy children, and we'll talk about the role of early childhood education centers. សូមអរគុណច្រើន Dr. Zahid និងលោកសុខុមដែលបានរៀបរាប់ពីសេចក្តីផ្ដើមនិងប្រវត្តិផ្សេងៗនៅក្នុងការជជែកនៅពេលនេះហើយគាត់ក៏មិនរៀបរាប់អំពីខ្លួនគាត់បន្ថែមទៀតដែរហើយគាត់នឹងចាប់ផ្ដើមធ្វើបទបង្ហាញយកតែម្ដងអំពីប្រធានបទថ្ងៃនេះដែលផ្ដោតទៅលើការចិញ្ចឹមបីបាច់កូនធ្វើយ៉ាងណាឲ្យមានសុខភាពល្អដែលផ្ដោតទៅលើទូនាទីរបស់សាលាមត្តេយ្យឬក៏មជ្ឈមណ្ឌលអប់រំកុមារតូចនៅតាមភូមិបាទឬក៏នៅតាមមូលដ្ឋានបាទ So today's workshop may be divided into two major sections. So we will talk about nutrition and also movement behaviors. ថ្ងៃនេះគឺយើងនឹងបែងចែកសិក្ខាសាលាជាពីរទី1គឺនិយាយអំពីអាហារូបត្ថម្ភហើយសំទោសទី1និយាយអំពីអាហារូបត្ថម្ភហើយទី2និយាយអំពីចលនាឬការអភិវឌ្ឍរាងកាយដែលផ្អែកទៅលើចលនាបាទ In both parts, we will mention guidelines when available. Also, yeah, go ahead. Okay. ហើយនៅក្នុងផ្នែកទាំងពីរនេះគឺយើងនឹងផ្ដោតទៅលើគោលការណ៍ណែនាំឬក៏សេចក្តីណែនាំបាទ We'll also make definitions in explanations or rational and related concepts to child development. ហើយយើងនឹងនិយាយអំពីហេតុផលនិយាយអំពីនិយមន័យផ្សេងៗដែលផ្ដោតទៅលើភាពសពគ្រប់នៃការអភិវឌ្ឍកុមារតូចឬគឺយើងអាចនិយាយបានថាការអភិវឌ្ឍកុមារតូចប្រកបដោយភាពពេញលេញបាទ I'd like to share with you some strategies that the Hong Kong kindergartens are being enabled to do. ហើយខ្ញុំក៏នឹងសូមជួយចែករំលែកនៅយុទ្ធសាស្ត្រគឺដូចជាវិធីសាស្ត្រមួយចំនួនដែលទីក្រុងហុងកុងហ្នឹងគឺបានអនុវត្តវិធីសាស្ត្រមួយចំនួនដែលផ្ដោតទៅលើការចិញ្ចឹមបីបាច់កូនហ្នឹងសម្រាប់ជូនដល់លោកស្រី And lastly, I will be prompting you with some questions so that you can reflect on what these ideas about nutrition and movement might mean for the Cambodian context. ហើយគាត់ក៏នឹងផ្ដើមសួរសំណួរមួយចំនួនដោយផ្ដោតទៅលើបញ្ហាអាហារូបត្ថម្ភក៏ដូចជាការអភិវឌ្ឍចលនារាងកាយឬក៏ការធ្វើចលនាហាត់ប្រាណអីផ្សេងៗហ្នឹងនៅកម្រិតកុមារតូចហ្នឹងពីបរិបទប្រទេសកម្ពុជារបស់យើងផងដែរ So we start with as I said the two topics. And as you see here, unhealthy diet and lack of physical activity are actually leading global risks to health. អញ្ចឹងយើងចាប់ដើមអំពីប្រធានបទទាំងពីរហ្នឹងទៅគឺផ្ដោតទៅលើទី1គឺអាហារដែលអត់មានសុខភាពហើយនឹងការដែលយើងខ្វះខាតនៅ
ខ្វះការធ្វើចលនាឬក៏ការហាត់ប្រាណនៅកម្រិតណាក៏ដោយទាំងមតីទាំងមនុស្សធំក៏ដោយគឺនឹងអាចនាំមកនៅសុខភាពរបស់យើងនឹងគឺអត់ល្អទេបាទ For the World Health Organization, it focuses on explaining that a healthy diet, number one, protects children against malnutrition, and number two, as they grow up, it can help prevent non-communicable diseases like diabetes, heart disease, and cancer. ចំណុចទី1គឺផ្ដោតទៅលើនៅពេលដែលយើងបើយើងចង់ការពារកុមារដែលផ្ដោតទៅលើការញ៉ាំការទទួលរបបអាហារមិនត្រឹមត្រូវនេះវាអាចនៅពេលដែលទៅកុមារដែលពេលដែលគេធំទៅគេអាចនឹងប្រឈមនៅជំងឺមួយចំនួនដូចជាជំងឺកាំងបេះដូងឬក៏ជំងឺមហារីកមួយចំនួនបាទ So healthy dietary practices actually start early in life. And in relation to this, one of the most important strategies would be promoting breastfeeding. ចឹងការដែលទទួលរបបអាហារដែលត្រឹមត្រូវនេះគឺត្រូវចាប់ផ្ដើមពីនៅកុមារភាពតែម្ដងចំណុចទី1គឺចាប់ផ្ដើមអំពីការបំរើដល់កូនតែម្ដងបាទ It fosters healthy growth and improves actually not only physical but cognitive development as well, and have long-term health benefits such as reduction of the risk for being overweight. អញ្ចឹងការបំរើដល់កូនដែលត្រឹមត្រូវនេះគឺវាមានផលប្រយោជន៍ខ្លាំងមែនទែនគឺអាចជួយឲ្យកុមារហ្នឹងធំធាត់បានលឿនហើយក៏អាចការពារពីជំងឺអីផ្សេងហើយជាពិសេសហ្នឹងគឺធ្វើឲ្យជួយឲ្យគេហ្នឹងអាចអភិវឌ្ឍខួរក្បាលបានល្អប្រសើរផងដែរ But so nutrition or the food we intake should actually be balanced with energy expenditure or our physical activity. ហើយរបបអាហារដែលឬក៏អាហារូបត្ថម្ភដែលត្រូវទទួលបានហ្នឹងគឺត្រូវយ៉ាងណាគឺមានភាពសមតុល្យគ្នារវាងជីវជាតិទាំងអស់ហ្នឹងហើយសំខាន់មួយទៀតគឺធ្វើយ៉ាងណាឲ្យវាមានភាពសមាមាត្រគ្នាសមតុល្យគ្នារវាងនឹងការធ្វើចលនាឬក៏ការលំហាត់ប្រាណរបស់មនុស្សឬក៏របស់កុមារតូចយើងផងដែរ So if it is a balance, what we're saying is that the amount of food the children eat should be balanced by the activities that they do to require energy. អញ្ចឹងដោយនឹងរូបភាពនេះអញ្ចឹងនៅពេលដែលយើងផ្ដល់អាហារឲ្យកុមារគឺត្រូវយើងគិតថាត្រូវមានភាពសមតុល្យថាធម៌ពលរបស់គេហូបទៅប៉ុណ្ណាដើម្បីឲ្យគេអាចមានកម្លាំងឬក៏មានធម៌ពលដើម្បីធ្វើចលនាវាអត់យើងត្រូវគិតថាកុំឲ្យលើសពេកកុំឲ្យខ្វះពេកព្រោះកុមារគឺក៏គេត្រូវការធ្វើចលនាជាប្រចាំផងដែរអញ្ចឹងយើងត្រូវឲ្យអាហាររបៀបម៉េចឬក៏អាហារទំហំអាហារប៉ុណ្ណារបបអាហាររបៀបម៉េចដើម្បីឲ្យមានភាពសមតុល្យនេះបាទ So adequate nutrition, so if we look here with nutrition first, adequate nutrition is actually fuels child development across all domains, not only the physical. It fuels child development in terms of the cognitive and affective domain of development as well. ចឹងយើងការដែលផ្ដល់អាហារដែលមានភាពសមស្របហ្នឹងគឺវាអាចមានការចេះឥទ្ធិពលទៅលើការអភិវឌ្ឍរាងកាយហើយការអភិវឌ្ឍរាងកាយហ្នឹងក៏វាជះឥទ្ធិពលបន្តទៅដល់ការអភិវឌ្ឍផ្នែកចំណេះដឹងនិងជាពិសេសគឺការអភិវឌ្ឍផ្នែកខួរក្បាលរបស់កុមារតែម្ដងបាទ And on the other hand, sufficient physical activity, as I said, is about balance, but also it actually develops motor skills of young children. So that specific domain of development is driven by physical activity participation. ចឹងការអភិវឌ្ឍផ្នែករាងកាយសំទុះចលនារាងកាយឬក៏ការធ្វើកីឡាជាប្រចាំហ្នឹងគឺវាមានផលប៉ះពាល់មែនទែនទៅដល់ការអភិវឌ្ឍផ្នែកចលនាសាច់ដុំទាំងតូចទាំងធំហ្នឹងដែលវាជាផ្នែកមួយនៃការជួយឲ្យមានការអភិវឌ្ឍរាងកាយមាំមួនផងដែរ So what happens if there is an imbalance? Imbalance can lead to
first of all, malnutrition, among a range of other health issues, and secondly, to developmental delay. អញ្ចឹងការដែលឲ្យអាហារហើយនឹងការធ្វើលំហាត់ប្រាណចលនាជាប្រចាំនេះគឺវាមានត្រូវតែមានភាពសមតុល្យគ្នាប៉ុន្តែបើសិនបើយើងអត់ធ្វើឲ្យមានភាពសមតុល្យគ្នាគឺវានឹងធ្វើឲ្យមានការប៉ះពាល់ទៅលើការកង្វះអាហារូបត្ថម្ភមែនទែនបាទ So as I said, malnutrition. So what are the different forms of malnutrition? It is not just people sometimes consider only one form of malnutrition, but actually there are three. អញ្ចឹងអ្វីទៅដែលជាការកង្វះអាហារូបត្ថម្ភនោះយើងអាចបែងចែកការខ្វះអាហារូបត្ថម្ភហ្នឹងជា3ប្រភេទបានហើយអ្នកខ្លះយើងគិតថាមានតែមួយប៉ុន្តែយើងនៅពេលនេះគឺយើងតាមទ្រឹស្ដីហើយនឹងតាមការសិក្សាស្រាវជ្រាវគឺយើងបែងចែកកង្វះអាហារូបត្ថម្ភនេះជា3ប្រភេទបាទ So the first one that we will define as a form of malnutrition is stunting. Stunting refers to a child who is too short for his or her age. ចឹងចំណុចទី1គឺយើងកំណត់ការខ្វះអាហារូបត្ថម្ភនេះកង្វះអាហារូបត្ថម្ភសម្រាប់កុមារនេះគឺដោតទៅលើកុមារដែលមានភាពក្រេះក្រិននៃភាពក្រិនណាហើយចំណុចទី1ដែលមានភាពក្រិននេះគឺគេសង្កល់ឃើញថាកុមារហ្នឹងគឺមានកម្ពស់ទាបខ្លាំងមែនទែនដែលប្រៀបធៀបទៅជាមួយនឹងស្តង់ដារកម្ពស់នៅត្រឹមកម្រិតអាយុរបស់គាត់បាទប្រៀបធៀបទៅអាយុរបស់ Stunting is not just children being short. Actually, children who have stunting can suffer severe, irreversible cognitive and physical damage. ហើយក៏យើងអត់ដោតទៅលើតែកុមារដែលមានកម្ពស់ទាបកុមារដែរគឺយើងអាចផ្ដោតទៅលើកុមារដែលមានបញ្ហារាងកាយឬក៏ការអភិវឌ្ឍរបស់គាត់នឹងលូតលាស់អត់ទាន់ត្រឹមត្រូវហើយជាពិសេសគឺអាចប៉ះពាល់មែនទែនទៅការអភិវឌ្ឍផ្នែកចំណេះដឹងហើយនឹងប៉ះពាល់ទៅលើការរបៀបរបបនៃការរស់នៅរបស់គាត់ផងដែរ And the more devastating effect actually of stunting is that these damages to their body and to their brain can last the lifetime and of course also eventually affect the next generation. ហើយមួយទៀតក៏វាអាចប៉ះពាល់ចេះទៅលើដែលកុមារដែលមានភាពក្រេះក្រិនហ្នឹងទី1គឺអាចប៉ះពាល់ទៅលើការអភិវឌ្ឍផ្នែករាងកាយហើយនិងការអភិវឌ្ឍផ្នែកខួរក្បាលរបស់គាត់ហ្នឹងខ្លាំងមែនទែនហើយក៏វាអាចឆ្លងដំណទៅគេហៅថាទៅលើចំនួនក្រោយរបស់គាត់បានថានៅពេលដែលគាត់បង្កើតកូនឬក៏បង្កើតមនុស្សឬក៏បង្កើតកូនទៅចំនួនក្រោយគាត់ទៀតហ្នឹងគឺដំណពូជហ្នឹងវាអាចតទៅមួយចំនួនទៀតផងដែរបាទ So now the second form of malnutrition is perhaps the one that is most commonly known to people, that is what we call wasting. It refers to a child who is too thin for his or her height. ប្រភេទទី2នៃការកង្វះអាហារូបត្ថម្ភហ្នឹងគឺផ្ដោតទៅលើកុមារដែលមានភាពស្គមស្គាំងខ្លាំងមែនទែនហើយកុមារដែលមានភាពស្គមស្គាំងខ្លាំងហ្នឹងគឺគេផ្ដោតទៅលើទម្ងន់កុមារដែលមានទម្ងន់ស្គមមែនទែនបើប្រៀបធៀបទៅអាយុផ្ទាល់របស់គាត់នៅក្នុងកម្រិតជីវិតរបស់គាត់ហ្នឹងណាបាទ So wasting happens when if a child gets sick and gets rapid weight loss, or if a child really fails to gain weight. ភាពស្គមស្គាំងហ្នឹងពីច្រើនគឺកើតទៅលើកុមារដែលមានជំងឺហើយពីច្រើនគឺជំងឺដែលធ្វើឲ្យកឡូរបស់គាត់ហ្នឹងស្រកយកមែនតែនដែលគាត់មិនអាចគ្រប់គ្រងកឡូរបស់គាត់បានបាទ So malnutrition is actually very concerning because a child who is moderately or severely wasted has an increased risk of death. So if stunting that I talked about a while ago is about damage to the body and the brain, the danger with wasting, which we are talking about now, is actually it puts the child at risk of dying. ដូចជាគាត់ធ្លាប់ប្រាប់ចឹងថាអ្នកដែលមានជំងឺក្រិនហ្នឹងគឺ
មានផលប៉ះពាល់ខ្លាំងមែនទែនទៅលើខួរក្បាលហើយនឹងរាងកាយរបស់គាត់ប៉ុន្តែកុមារដែលស្គមស្គាំងនេះអាចមានផលប៉ះពាល់ខ្លាំងមែនទែនអាចកុមារហ្នឹងអាចពាក់ព័ន្ធទៅលើជំងឺផ្សេងៗឆាប់ឆ្លងជំងឺផ្សេងៗហើយចំណុចមួយទៀតគឺអាចពាក់ព័ន្ធដល់អាយុជីវិតរបស់គាត់ផងដែរ So perhaps this is uncommonly understood. People typically don't consider that being overweight is also a form of malnutrition, or when a child is too heavy for his or her height. អញ្ចឹងពាក់ព័ន្ធនឹងស្គមស្គាំងមិញគឺជាច្រើនស្រុកយើងមានប៉ុន្តែការកំណត់ការខ្វះអាហារូបត្ថម្ភកង្វះអាហារូបត្ថម្ភនេះដែលដល់ទៅលើកុមារដែលគាត់មានភាពធាត់ខ្លាំងមែនទែនបើធៀបទៅនឹងអាយុរបស់គាត់នេះក៏គេកំណត់ជាកុមារដែលមានកង្វះអាហារូបត្ថម្ភផងដែរបាទ So this form of malnutrition, this is because there is, as I said, an imbalance. There's too much energy intake from food and beverage, and there's not enough use of the food and beverage for energy. កុមារប្រភេទនេះភាគច្រើនគឺគាត់ហូបច្រើនបើនិយាយមែនតើទៅគាត់ហូបអាហារដែលមានថាមពលដែលមានជាតិខ្លាញ់អីហ្នឹងច្រើនក៏ប៉ុន្តែគាត់ខ្វះគេហៅថាការបញ្ចេញនៅថាមពលហ្នឹងមកក្រៅវិញដូច្នេះហើយគឺវាធ្វើឲ្យអ្វីដែលគាត់ហូបចូលទៅហ្នឹងវាទុកនៅក្នុងខ្លួនគាត់រហូតបាទ So the thing with overweight is that the result is that it increases the risk of non-communicable diseases later in life, and that would include stroke, heart disease, and cancer. ផលប៉ះពាល់ដែលកុមារដែលមានភាពធាត់ខ្លាំងនេះគឺអាចផ្ដោតទៅលើនិយាយទៅប្រព័ន្ធការពាររាងកាយរបស់កុមារហ្នឹងដែលពាក់ប្រព័ន្ធការពាររាងកាយពីជំងឺហ្នឹងគឺមានភាពចុះខ្សោយហើយអនាគតទៅហ្នឹងគឺគេអាចនឹងមានជំងឺច្រើនហើយក៏ពិសេសហ្នឹងគឺអាចនឹងមានជំងឺកង់សែបានន័យថាជាជំងឺមហារីកផងដែរបាទ So if I will just recap the problems with these forms of malnutrition is that for stunting, you see here, it leads to damages to the body and the brain. នេះគឺជារូបភាពដែលគាត់សង្ខេបនៅអ្វីដែលគាត់បានបញ្យល់នៅ3ប្រភេទនៃការកង្វះអាហារូបត្ថម្ភនេះយើងអាចមើលទៅរូបភាពទី1គឺផ្ដោតទៅលើកុមារដែលមានភាពក្រេះក្រិនបាទ And then if it is wasting, it puts a child at risk of death. ហើយចំណុចទី2គឺរូបទី2គឺជាកុមារដែលមានភាពស្គមដែលអាចប៉ះពាល់ទៅដល់ការស្លាប់របស់កុមារដែរ And if it is overweight, it puts a child at risk of having non-communicable diseases later in life. ហើយកុមារដែលមានភាពធាត់ខ្លាំងនេះគឺផលប៉ះពាល់វិញគឺបានន័យថាប្រព័ន្ធភាពស៊ាំការពាររាងកាយរបស់គាត់ហ្នឹងវាខ្សោយហើយវាអាចប៉ះពាល់ទៅដល់អាយុជីវិតរបស់គាត់ហ្នឹងទៅអនាគតផងដែរបាទ So each form of malnutrition actually leads to a different problem. ហើយទម្រង់នៃការខ្វះអាហារូបត្ថម្ភទាំង3ប្រភេទនេះគឺក៏អាចជះឥទ្ធិពលទៅលើបញ្ហាផ្សេងគ្នាបាទផងដែរបាទ So at this point, I think I'd like to ask the participants, Sukhom and others, as far as you know, which form of malnutrition is the most common problem in Cambodian children? អញ្ចឹងក្រោយពីគាត់បញ្យល់នៅទម្រង់ទាំង3នៃការកង្វះអាហារូបត្ថម្ភនេះហើយគាត់ចង់សួរថាតើនៅក្នុងប្រទេសកម្ពុជាយើងតើមានប្រភេទនៃការកង្វះអាហារូបត្ថម្ភណាច្រើនជាងគេឬក៏សម្បូរជាងគេនៅក្នុងមូលដ្ឋានរបស់យើងបាទសូមលោកស្រីអាចជួយឆ្លើយម្នាក់មួយម៉ាត់មកបាទ You can type on the chat box if you have ideas. អាចសរសេរនៅក្នុង chat box yes second one yes So there is some who said stunting, the first, and the second one wasting. Yes. So probably either of these two. In the Cambodian health survey 2020
there are around 30 children, 30% of the children under age 5 mostly are wasting. Wasting. Okay, that's quite high for wasting. And I see somebody commented overweight as well. And there are also overweight children, correct? 5%. Yes. 5%. Okay, Yes. right. Yes. If I will compare, let's compare in Hong Kong. In Hong Kong, the problem is overweight. Okay, អញ្ចឹងមានលោកស្រីមួយចំនួនគាត់ឆ្លើយថានៅក្នុងប្រទេសកម្ពុជាយើងបញ្ហាកង្វះអារម្មណ៍ធំគឺទី1ទី2គឺមានច្រើនប៉ុន្តែនៅក្នុងការសិក្សាស្រាវជ្រាវជំរឿនសុខភាពជាសាស្ត្រឆ្នាំ2020នេះគឺយើងមាន 5% ដែរចំពោះកុមារដែលលើសទម្ងន់អញ្ចឹងគាត់បានប្រាប់វិញថានៅក្នុងទីក្រុងហុងកុងបញ្ហាដែលកង្វះអារម្មណ៍ធំដែលខ្លាំងជាងគេគឺការលើសទម្ងន់របស់កុមារគឺដោយក្នុងរូបភាពអញ្ចឹងគឺក្នុងចំណោមក្មេង5នាក់គឺមានម្នាក់ឯងបាទ You see here in the graph, the green one at the center is the overall from 2010 to 2020. And in general, we have 1 out of 5 children in Hong Kong are overweight. អញ្ចឹងយើងឃើញនៅក្នុង graphic គឺកុមារដែលមានពណ៌យើងមានពីឆ្នាំទិន្នន័យពីឆ្នាំ2010ដល់ឆ្នាំ2020ហើយមកទល់ពេលនេះគឺ2019 2020ហ្នឹងគឺក្នុងចំណោមក្មេង5នាក់គឺយើងមានម្នាក់ហើយគឺ overweight បាទលើសទម្ងន់បាទ And you see here, this is primary school because we don't have official figures for preschool children. ហើយទិន្នន័យតួលេខនេះគឺបានមកពីសាលាបឋមសិក្សាភាសានៅពេលនេះគឺយើងអត់ទាន់មានទិន្នន័យជាក់លាក់ឬក៏ទិន្នន័យជា official សម្រាប់មត្តេយ្យទេបាទ So it's actually good that you have health reports in Cambodia where you know that about 30% of children under 5 have wasting and 5% are overweight. ហើយជាការល្អប្រសើរណាស់ដែលលោកស្រីនៅក្នុងប្រទេសកម្ពុជាយើងមានទិន្នន័យតួលេខថាកុមារដែលមានភាពស្គមស្គាំងហ្នឹងរហូតដល់ 30% ហើយកុមារដែលលើសទម្ងន់ហ្នឹងគឺមាន 5% បាទ This is the most recent and this is how it looks like globally. We still have more than 45 million children having wasting. ហើយនេះគឺជារូបភាពទូទៅនៃសកលលោករបស់យើងមានចំនួនកុមារ 45.4 លាននាក់ដែលស្គមស្គាំងបាទ And even more, actually times 3 of that. Nearly 150 million children having stunting. ហើយក៏យើងមានកុមារ 149.2 លាននាក់ដែលឥឡូវនេះកំពុងជួបបញ្ហានៅភាពក្រិះក្រឹនបាទ The lowest number would be those who are overweight, which is about 39 million. ហើយកុមារដែលលើសទម្ងន់មានប្រហែលជា 38.9 លាននាក់បាទ But this is how it looks like where are those children? For stunting, in more than half, this is the most recent in 2020, more than half of children under 5 affected by stunting actually lived in Asia. And the others mostly are in Africa. អញ្ចឹងតួលេខទាំងអស់ហ្នឹងគឺយើងអាចកំណត់បានថាក្មេងនោះនៅណាខ្លះដូចជាមានក្មេង 53% ដូចនៅអាស៊ីយើងហើយមានជាងពាក់កណ្ដាលគឺកំពុងរស់នៅអាហ្វ្រិកបាទ And then when it comes to wasting, you could see 70% actually are in Asia and the remaining mostly are also in Africa. ហើយចំពោះក្មេងដែលមានភាពស្គមស្គាំងវិញគឺយើងមើលឃើញស្រាប់ហើយគឺប្រហែលជាខ្ទង់ 70% ដែលក្មេងទាំងអស់នោះគឺរស់នៅតំបន់អាស៊ីហើយក្រៅពីហ្នឹងគឺមាន 27% ដែលរស់នៅអាហ្វ្រិកបាទ So many people believe have this idea that stunting and wasting tend to be
problems of low-income countries, because as you could see here where they are. ហើយចំពោះកុមារដែលមានបញ្ហាក្រេះក្រិនហើយនឹងមានបញ្ហាស្គមស្គាំងហ្នឹងភាគច្រើនគឺរស់នៅក្នុងប្រទេសដែលមានចំណូលទាបឬក៏ចំណូលកម្រិតមធ្យមបាទជាភាគច្រើនគឺនៅអាស៊ីហើយនិងនៅអាហ្វ្រិកហ្នឹងបាទ And that overweight, this last bit, is actually not a problem for low-income countries, but it is a problem of higher-income countries. But if you look here, even for overweight, nearly half are actually in Asia, and nearly 3 out of 10 are in Africa. ហើយចំពោះកុមារដែលលើសគីឡូបានន័យថាភាគច្រើនគឺស្ថិតនៅក្នុងប្រទេសដែលមានចំណូលកម្រិតខ្ពស់ហើយយើងមើលភាគច្រើនគឺ 48% គឺនៅអាស៊ីដែរហើយ 27% គឺនៅអាហ្វ្រិកបាទអាស៊ីយើងច្រើនរហូត So in fact, actually, there are low-income countries as well who have not only stunting and wasting as problems, but also overweight. តែនៅក្នុងប្រទេសដែលមានចំណូលកម្រិតទាបហ្នឹងក៏អាចមានបញ្ហាកុមារដែលមានភាពលើសគីឡូខ្លាំងដែរមិនមានតែស្គមស្គាំងហើយនឹងក្រេះក្រិនទេបាទ And this is why I asked a while ago whether there are also overweight, and as Sokom said, 5% have the problem of overweight in Cambodia. ហើយក៏ដូចជាខ្ញុំលើកឡើងមុននឹងផងដែរថាកុមារដែលមានភាពលើសគីឡូហើយមានបញ្ហាកង្វះអារម្មណ៍ធំហ្នឹងគឺមាន 5% នៅក្នុងប្រទេសកម្ពុជាយើងផងដែរបាទ So this coexistence of wasting and stunting together with overweight is described by the WHO as the double burden of malnutrition. Can you repeat again? I'm sorry. So this coexistence of stunting and wasting together with overweight and obesity is described by the WHO or World Health Organization as the double burden of malnutrition. អញ្ចឹងការដែលមានភាពក្រេះក្រិនភាពខ្វះគីឡូស្គមស្គាំងហើយនឹងការលើសទម្ងន់ហួសហេតុហ្នឹងគឺជាគេហៅថាគេបានកំណត់ទៅជារបៀបវរៈឬក៏កំណត់ទៅជាបញ្ហាដែលត្រូវដោះស្រាយហ្នឹងនៅក្នុងអង្គការសុខភាពពិភពលោកបាទ So actually this is what I just said, it's a double burden of malnutrition. Lancet looked at evidence, and in as far as education is concerned, we can actually also do what we call double duty actions. ដូចគាត់បានជម្រាបជូនអញ្ចឹងថា double burden malnutrition ហ្នឹងបានន័យថាកង្វះអារម្មណ៍ធំនៃបានន័យថាដូចជាពពកខ្មៅបាំងបិទទៅលើកង្វះអារម្មណ៍ធំហ្នឹងក៏វាអាចមានផលប៉ះពាល់ទៅលើគេកំណត់ទៅជាកិច្ចការមួយឬកំណត់ទៅជាសកម្មភាពមួយដើម្បីធ្វើការដោះស្រាយទៅលើទម្រង់ទាំងអស់ហ្នឹងបាទ So the recommendation is that to be able to address this double burden of malnutrition, we need to redesign school feeding programs so that the meals will meet children's energy and nutrient needs, and that there should be nutrition guidelines that restrict the unhealthy food and beverages. អញ្ចឹងដើម្បីគេហៅថាដោះស្រាយទៅលើកង្វះអារម្មណ៍ធំគ្រប់ទម្រង់ហ្នឹងគេបានឲ្យអនុសាសន៍មួយទៅលើវិស័យអប់រំអញ្ចឹងគួរតែបានន័យថារៀបចំនៅសេចក្តីណែនាំឬក៏រៀបចំនៅកម្មវិធីឡើងវិញដែលផ្ដោតទៅលើកម្មវិធីអាហារនៅសាលារៀនដែលអាហារទាំងនោះត្រូវតែផ្ដល់នៅធម៌ពលនិងផ្ដល់នៅគ្រប់ជីវជាតិទាំងអស់ដែលជាតម្រូវការរបស់កុមារហើយសេចក្តីណែនាំអំពីការរៀបចំអាហារូបត្ថម្ភនេះគឺត្រូវយ៉ាងណាគឺធ្វើកាត់យ៉ាងណាទៅកាត់បន្ថយនៅអាហារដែលខ្វះនៅជីវជាតិឬក៏អាហារដែលមិនមានផ្ដល់នៅសុខភាពសម្រាប់កុមារនៅកម្រិតសាលារៀន
ឧទាហរណ៍ដូចជាថ្មីនេះដូចជាមានការចេញសេចក្តីណែនាំរបស់យុវដ្ឋានសុខភាពសិក្សាដែលហត្ថលេខាដោយរដ្ឋមន្ត្រីដែលផ្ដោតទៅលើការរៀបចំអាហារនៅកម្រិតសាលារៀនការលក់នំអីហ្នឹងគឺផ្ដោតទៅលើអនុសាសន៍នេះឯងបាទ So here I underline the double duty. So the first is that meet what they need, give them what they need. And the second, the double one, is restrict or prevent the unhealthy food and beverages. ចឹងអ្វីដែលគាត់ highlight ពីក្រោមពណ៌ក្រហមហ្នឹងយ៉ាងណាធ្វើយ៉ាងណាគឺសាលារៀនគឺត្រូវផ្ដល់អាហារឲ្យត្រូវទៅតាមតម្រូវការដែលកុមារត្រូវការផ្ដោតទៅលើធម៌ពលនិងជីវជាតិឲ្យបានគ្រប់គ្រាន់ហើយចំណុចមួយទៀតគឺផ្ដោតទៅលើអាហារដែលអត់មានផ្ដល់នៅសុខភាពមួយគេថាអាហារដែលខូចឬក៏ដែលមិនមានប្រភពអីច្បាស់លាស់ហ្នឹងគឺត្រូវ restrict បានន័យថាត្រូវពិនិត្យមើលឲ្យបានច្បាស់លាស់ហើយឬក៏បំបត្តិចោលតែម្ដងនៅក្នុងសាលារៀនបាទ So here I show you what is being done in Hong Kong in terms of this double duty action. So we have what we call the Start Smart at School.HK. And this is a project of the Department of Health and the Education Bureau. And I will show you next the website. នេះគឺជាសកម្មភាពមួយចំនួននៅក្នុងសាលាមត្តេយ្យទីក្រុងនៅទីក្រុងហុងកុងហ្នឹងដែលឆ្លើយតបទៅនឹង double burden malnutrition ហ្នឹងគឺគេចាប់ផ្ដើមអំពីកម្មវិធីមួយដែលមានឈ្មោះថា Start Smart បាទ So they're here, as you see, there is a part which is about nutrition. Let's cook smart, they call it. ដូចយើងឃើញរូបភាពហើយគឺជារូបភាពមួយដែលផ្ដោតទៅលើអាហារូបត្ថម្ភដែលមានឈ្មោះថា Blood Cook Smart ហ្នឹងគឺយើងទាំងអស់គ្នានាំគ្នាចំអិនតាមវិធីឆ្លាតបាទ So this is the website, and if you get a copy of the PDF, you can actually click this from the PDF file and get to the website. យើងមានបានជាប់ website នៅក្នុង file PDF ហើយលោកស្រីនឹងនៅពេលដែលយើងចប់ការធ្វើបទបង្ហាញនេះយើងនឹងចែករំលែកជូននេះលោកស្រីអាចចូលទៅ website ហ្នឹងដើម្បីសិក្សាបន្ថែមទៅបាទ So you probably should be seeing the website right now of Start Smart. Of course, it's in English, and there is also traditional and simplified Chinese. But I suppose if you look at the English resources, then there is you could eventually have some translators to translate it to Khmer. ចឹងនេះគឺជារូបភាពដែលយើងចូលទៅក្នុង website ហ្នឹងហើយឯកសារឬក៏ file ទាំងអស់នៅក្នុងនេះហ្នឹងវាជាភាគច្រើនជាភាសាអង់គ្លេសហើយក៏មានជាភាសាចិនមកដែរអញ្ចឹងប៉ុន្តែគាត់ស្នើពរលោកស្រីមើលជាភាសាឬក៏បើកជាភាសាអង់គ្លេសទៅហើយយើងនឹងអាចបកប្រែបានខ្លះៗពីអង់គ្លេសមកខ្មែរយើងដើម្បីយល់អត្ថន័យបាទ I want to show you that there is this part called health education resources, which actually gives these guidelines for nutrition guidelines for children aged 2 to 6. ហើយគាត់ចង់បង្ហាញលោកស្រីនៅគោលការណ៍ណែនាំឬក៏ការអប់រំផ្ដោតទៅលើសុខភាពដែលមានប្រភពធនធានឯកសារមួយចំនួនដែលសម្រាប់ណែនាំទៅលើរបបអាហារឬក៏អាហារូបត្ថម្ភសម្រាប់ឬក៏សុខភាពរបស់កុមារពីកម្រិតអាយុពី0ទៅ6ឆ្នាំបាទ Now those guidelines contain the usual, I think you would get this kind of information from other sources as well, which is the healthy eating food pyramid. នេះគឺជាគោលការណ៍ណែនាំឬក៏លោកស្រីអាចមើលឃើញរូបភាពអំពីការរៀបចំរបបអាហាររបៀបជារាងពីរ៉ាមីតនេះនៅក្នុងប្រភពផ្សេងៗតែនៅក្នុងនេះក៏មានដែរបាទ But more importantly, these guidelines actually provide specific recommendations like you see in this table for
specific food intake for children aged between 2 and 6. ហើយនៅក្នុង guideline នេះក៏មានតារាងមួយដែលជាតារាងឧទាហរណ៍ក្នុងការចង្ហាផ្ដល់អាហារកម្រិតណាសម្រាប់កុមារពីអាយុ 2 ទៅ 5 ឆ្នាំហើយក៏មានជាប្រភេទអាហារមានជាគេហៅថាទំហំឬក៏បរិមាណនៃអាហារបាទ And it gives examples, like, for example, vegetables. How much vegetables for children up to age 3? It says here 1.5 servings. What about children aged 4 and 5? It says here at least 2 servings. ដូចឧទាហរណ៍អញ្ចឹងនៅពេលដែលកុមារពីអាយុ 8 ដល់សំទោសខ្ញុំមើលអត់សូវច្បាស់ដែរនៅក្នុងកម្រិតអាយុ2 ឆ្នាំទៅ 3 ឆ្នាំហ្នឹងគឺរបបអាហារហ្នឹងគឺគេឲ្យមួយកន្លះ serving ហ្នឹងនៅពេលដែលកុមារអាយុពី 3 ទៅ 6 ឆ្នាំគឺយ៉ាងហោចណាស់គឺត្រូវបាន 2 serving ហ្នឹងដែរបាទ So this nutrition guidelines actually includes such kind of information that have specific suggestions on how to meet the nutrition requirements. ហើយនៅក្នុងសេចក្តីណែនាំនេះគឺក៏មានជាព័ត៌មានមួយចំនួនដែលណែនាំដល់អ្នកអប់រំឬក៏អ្នកផ្ដល់សេវាហ្នឹងនៅចំណុចមួយចំនួនដែលពីរបៀបធ្វើម៉េចថែទាំកុមារថែទាំកូនហ្នឹងដើម្បីឲ្យបានទៅដល់ស្តង់ដារដែលទទួលយកបាននៅកម្រិតសុខភាពរបស់គាត់ហ្នឹងណាបាទ But besides that, there are actually also leaflets like this, for example, that shows what are healthy snacks. What should lunch look like? Okay. ហើយក៏មាននៅ leaflet មួយចំនួនដែលនិយាយអំពីអាហារសម្រន់ដែលមានសុខភាពក៏ដូចជាអាហារថ្ងៃត្រង់ដែលមានភាពវៃឆ្លាតអញ្ចឹងទៅបាទគេដាក់ឈ្មោះគេចឹងបាទ So this is the second part of the double duty action. This is where we try to restrict the unhealthy snacks and beverages, instead replace them with the healthy ones. Poster ឬក៏ leaflet នេះគឺជាអ្វីដែលជាការណែនាំសម្រាប់កាត់បន្ថយការញ៉ាំអាហារដែលមិនត្រឹមត្រូវនៅសាលានោះអាហារអត់សុខភាពនៅក្នុងសាលានោះក៏ជាគេធ្វើរបៀបនេះក៏ជាវិធីមួយដើម្បីកាត់បន្ថយផងដែរបាទ And then just very quickly I'll show as well, there are also posters like this which talks about, for example, fruit juice, because fruit juice is unhealthy if there is too much sugar. ក៏មាននៅ poster មួយចំនួនដែរដែលបញ្ជាក់អំពីទឹកផ្លែឈើបាទបើយើងទឹកផ្លែឈើនឹងយើងញ៉ាំច្រើនក៏វាអត់សូវមានសុខភាពដែរដោយសារវាមានជាតិស្ករច្រើន And there are a range of those other posters. ហើយវាមាននៅ poster ជាច្រើនសម្រាប់ណែនាំបាទ There are also storybooks. The storybooks are mostly in yes, they are both English and in Chinese, and the storybooks can be used by teachers to talk about nutrition to their children, to their pupils. ហើយនៅក្នុងប្រភពធនធាននៅក្នុង website ហ្នឹងក៏មានជាសភៅរឿងដែរដែលសភៅរឿងភាគច្រើនគឺត្រូវបានប្រើដោយគ្រូដើម្បីនិទានឲ្យកុមារស្ដាប់ពាក់ព័ន្ធនឹងបញ្ហាអាហារូបត្ថម្ភនេះផងដែរ And there are worksheets that can be printed by teachers that can be used for games or activities for children. For example, using origami to teach about vegetables. ហើយក៏យើងមានជា worksheet បានន័យថាសញ្ញាកិច្ចការដែលយើងអាច print ចេញបានសម្រាប់ឲ្យកុមាររៀនធ្វើកិច្ចការទៅតាមការណែនាំនេះដែលផ្ដោតទៅលើនេះ origami នេះដែលជាការបត់រូបចេញជារាងបន្លែរូបបន្លែអីផ្សេងៗចឹងទៅបាទ And then there are videos that these are also available in YouTube, which explain about the concepts of food, produce, how not to use it for reward, for example.
ហើយក៏មានជាវីដេអូមួយចំនួនដែលវីដេអូហ្នឹងគឺបានផ្សារភ្ជាប់ទៅជាមួយយើងអាចរកបាននៅក្នុង YouTube ដែលនិយាយអំពីការណែនាំទៅលើការញ៉ាំទឹកផ្លែឈើឬក៏អំពីរបបអាហារអីផ្សេងៗដែលមានសារៈប្រយោជន៍ចឹងទៅបាទ So the Start Smart at School.hk actually has a lot of information about how to do that double duty action for nutrition. And I think if people can access it in English, for example, then of course then you can eventually do some more strategies and then make it understandable in the local language. ចឹងនៅក្នុង website Start Smart at School.hk នេះគឺមានព័ត៌មានជាច្រើនដែលឆ្លើយតបទៅលើ double duty បានន័យថាយើងត្រូវបង្កើនការអនុវត្តទៅលើកម្មវិធីអាហារនេះ1 គុណជា 2 និយាយទៅឬក៏យើងអាចយកមើលក្នុង website ហ្នឹងទៅមានសកម្មភាពមួយចំនួនដែលយើងអាចយកមកប្រើនៅក្នុងមូលដ្ឋានរបស់យើងវិញឬក៏អាចយើងមានជាបង្កើតនៅគំនិតមួយចំនួនដែលឆ្លើយតបទៅលើការកង្វះអាហារូបត្ថម្ភរបស់កុមារនេះដែលយើងត្រូវធ្វើការបង្កើន1 គុណជា 2 បាទ So perhaps now again I'm going to ask you to respond, probably type in the chat box if you can. From your experiences, I know you come from different places in Cambodia, but what are the common programs and strategies that your own kindergartens are doing in relation to nutrition? អញ្ចឹងដល់ពេលដែលលោកស្រីត្រូវអនុញ្ញាតឬក៏អាចទៅសេចូលទៅក្នុង chat box ហើយដើម្បីឆ្លើយសំណួរនៅដែលគាត់សួរនៅលើនេះដែលថាតើលោកស្រីមានយុទ្ធសាស្ត្រគឺឬក៏មានវិធីសាស្ត្រអីខ្លះដែលធ្វើការជាមួយនឹងបញ្ហាកង្វះអាហារូបត្ថម្ភនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធនឹងនៅមូលដ្ឋានរបស់លោកស្រីផ្ទាល់បាទនៅសាលារបស់លោកស្រីផ្ទាល់អញ្ចឹងណាឆ្លើយសាលាគេបាទអាចមានអ្នកណាជួយឆ្លើយបានទេបាទយើងមានយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រអីខ្លះបាទ take the suggest food list that is actually a very strong strategy that builds on homeschool cooperation. Probably I think there are some information similar to that on Start Smart website, but not many. ចឹងប្រហែលជានឹងអាចមានព័ត៌មានខ្លះដែលអាចស្តៀងនៅក្នុង Start Smart ហ្នឹង Okay. Now, I guess the second question there I asked and the third here, and you can feel free to type on the chat box as well as we reflect on this, is that whether there are any health education resources similar to Start Smart available to you. And if you think about it, what kind of support would be ideal for you to promote nutrition in your kindergartens? អញ្ចឹងគាត់អាចសួរទៅដល់សំណួរទី 3 ម្ដងទៅគឺតើលោកស្រីមានគំនិតឬក៏មានការគាំទ្រអីខ្លះដើម្បីជួយគាំទ្រក្នុងការលើកកម្ពស់កម្មវិធីអាហារូបត្ថម្ភនៅប្រទេសកម្ពុជាបាទ Let me share some yes please. Actually right now we have implement the school community strategy that we set up 213 preschool around the country, and some preschool also start to solve problem with the children who malnutrition. They start from the measure the weight and measure the height of the children during the starting school year, and then when they got that they will bring to discuss with community and parent, and the community and parent also look into the information of their actual information of their kid. They will make them surprise and
sometimes they see their children at home every day. They don't know their malnutrition. But when they see the information on the whiteboard, they got surprised. And then when we call for meeting to solve the problem, they come to the school a lot. And then the school community and the school principals start to discuss, and then they suggest to produce the program, the nutrition program at the school, and then they provide the budget, the share, and they subsidize from the community. They can produce the food, and the kind of food also the school principal try to discuss with the health center and the village to define the kind of nutrition, to define the healthy food, and then the parent and the teacher prepare together for them at school. That is actually Not over the country, sorry, not over in the country, but around maybe 10 to 20% among 213. Yes. Wow. Okay. Yeah, that is takes a village to raise a child, right? That is I think that is something that, as you mentioned, Sokom, something that is easily, hopefully should be easily spread or rolled out across to many more kindergartens, right? Because it's essentially having just a weighing scale and a measuring tape to begin with, just to get it started. As you said, then parents begin to see that they actually have a malnutrition problem. ចឹងដូចខ្ញុំបានចែករំលែកគាត់មិញអញ្ចឹងគឺនៅក្នុងការអនុវត្តយុទ្ធសាស្ត្រសហគមន៍សាលារៀនរបស់យើងមានសាលា213ហើយមានសាលាមួយចំនួនគឺចាប់ផ្ដើមធ្វើកិច្ចការងារនឹងដែរហើយយើងចាប់ផ្ដើមពីការថ្លឹងគីឡូនិងវាស់កម្ពស់នៅពេលដែលយើងថ្លឹងគីឡូនិងវាស់កម្ពស់ហើយយើងបានទទួលនៅព័ត៌មានមួយចំនួនហើយយើងបិទនៅរដារខៀនយើងទៅអញ្ជើញមេដាបេដាមកពិនិត្យមើលព័ត៌មានរបស់គាត់អញ្ចឹងទៅគាត់មានការភ្ញាក់ផ្អើលមែនតើនៅពេលដែលគាត់ឃើញព័ត៌មានកូនគាត់ការគាត់ឃើញកូនគាត់រាល់ថ្ងៃគាត់ដឹងថាកូនគាត់ហ្នឹងខ្វះគីឡូឬក៏គ្រប់គីឡូទេអញ្ចឹងវាជាចំណុចមួយដែលធ្វើឲ្យគាត់អាចមានរៀនវាស់វែងឬក៏ដឹងពីព័ត៌មានថាកូនគាត់ហ្នឹងនៅកន្លែងណាដើម្បីឲ្យគាត់យើងដល់ពេលដែលយើងនិយាយអំពីកម្មវិធីអាហារនៅសាលារៀនអញ្ចឹងទៅគឺគាត់ចាប់ផ្ដើមចូលរួមហើយអញ្ចឹងនេះគឺជាចំណុចមួយដែលភ្ញោចគាត់ដឹងដែរបាទ Also back in New Zealand, one program that we had there was that it started as a pilot that school started to provide breakfast in the school. So because they found that many children actually don't have breakfast at home. So breakfast was provided in the school, initially as a pilot. Now it's standard that most schools actually do have it, breakfast in school, rather than it's provided by the state. So to make sure that every child actually gets breakfast before they start school. Okay. អញ្ចឹងគាត់លើកឧទាហរណ៍មួយផងដែរនៅការដែលគាត់នៅប្រទេសញូហ្សេឡង់នៅសាលាខ្លះគេបានធ្វើគេថាគម្រោងសាកល្បងក្នុងការផ្ដល់អាហារពេលព្រឹកឲ្យកុមារដោយសារនៅពេលដែលកុមារមកសាលាគឺកុមារភាគច្រើនមែនតើគឺគាត់បានញ៉ាំអាហារពេលព្រឹកទេអញ្ចឹងនៅពេលដែលគេសាកល្បងហ្នឹងទៅគឺមានភាពជោគជ័យធ្វើឲ្យកុមារទាំងអស់ហ្នឹងបានញ៉ាំអាហារពេលព្រឹកហើយគេបានចាប់ដើមធ្វើសកម្មភាពរៀនសូត្ររបស់គេហ្នឹងគឺឃើញមានភាពជោគជ័យអញ្ចឹងរដ្ឋាភិបាលគេគឺសម្រាប់ជាស្តង់ដារតែម្ដងគឺសាលាមត្តេយ្យត្រូវរៀបចំជាអាហារពេលព្រឹកឲ្យកុមារហ្នឹងដើម្បីឲ្យគាត់ហូបបានទាំងអស់គ្នាហើយបានចាប់ផ្ដើមរៀនសូត្រអានេះគឺជាចំណុចមួយដែលយើងជាបទពិសោធន៍របស់យើងដែរបាទ Okay, thank you. So I think we'll take a break here. So that ends the first part where we talk about nutrition. អញ្ចឹងប្រហែលជាយើងអាចនឹងសម្រាប់ដោយសារយើងបានចប់ផ្នែកទី1ដែលជជែកអំពីអាហារូបត្ថម្ភហើយបាទ All right, so let's resume. Thank you. Yeet, is that correct? Did I say your name correctly? Catherine. Okay.
All right. So we're going into the second part of the talk, and now we're looking at the lack of physical activity. អូខេអញ្ចឹងអ្នកគ្រូខ្ញុំសម្រាប់សម្រួលពីខាងសកលទៅអ្នកគ្រូសម្រាប់ផ្នែកទី2យើងនឹងនិយាយពីសកម្មភាពនៃសកម្មភាពរូបរាងកាយដែលយើងត្រូវធ្វើថាឧទាហរណ៍ថាយើងធ្វើអីគេខ្លះដើម្បីជួយដល់សុខភាពរបស់កុមារ In the last 3 years, what has happened in terms of physical inactivity in the COVID-19 pandemic has been widely published. អូខេអញ្ចឹងយើងមានដឹងថាពី3ឆ្នាំមុនតើមានអីកើតឡើងឯងកំឡុងពេលកូវីដដែលបិទខ្ទប់អញ្ចឹងតែកុមារឬក៏មនុស្សធំហ្នឹងគឺគាត់មានបានចូលរួមក្នុងសកម្មភាពចលនាអីឬក៏អត់ទេ So we found it's been published that children tended to have less physical activity and spent more screen time during the pandemic, and this is an impact on their mental health. ហើយក៏មានការស្រាវជ្រាវបានបង្ហាញថាកំឡុងពេលកូវីដហ្នឹងគឺកុមារគឺគាត់បានអត់ធ្វើសកម្មភាពផ្សេងៗជំនួសដោយការមើល screen ទូរស័ព្ទជំនួសមើល screen ទូរស័ព្ទជំនួសដោយការធ្វើសកម្មភាពហើយវាធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងសម្រាប់សុខភាពរបស់កុមារផងដែរក្នុងពេលជំងឺរាតត្បាតកូវីដហ្នឹង Here are other examples that those information had also been published in media, in mainstream media, say for example CNN and other news outlets. អញ្ចឹងក៏មានការផ្សព្វផ្សាយតទៅនឹងផលវិបត្តិនៃការមើល screen ទូរស័ព្ទឬក៏ទូរទស្សន៍អីហ្នឹងដែលបានផ្សព្វផ្សាយតាម CNN តាមទូរទស្សន៍បណ្ដាញសង្គមផ្សេងៗផងដែរ And actually, the expectation is that because of this, what happened in the COVID-19 pandemic, for the first time, we might expect that overweight and obese children will outnumber those who are wasting. មួយទៀតនៅក្នុងពេលកូវីដហ្នឹងក្រៅពីកុមារមើលទូរស័ព្ទឬក៏ screen ច្រើនគាត់ក៏មានទទួលផលវិបាកមួយដែរគឺការលើសគីឡូគឺភាពធាត់លើសគីឡូដោយសារគាត់បានធ្វើចលនាអី But the thing is, this physical inactivity, we also call it pandemic physical inactivity, has been existing even before COVID-19. ហើយកំឡុងពេលកូវីដហ្នឹងឬក៏ជំងឺរាតត្បាតហ្នឹងគឺអាចនិយាយបានថាគឺជាពេលដែលធ្វើឲ្យមនុស្សយើងហ្នឹងអត់បានអសកម្មនៃចលនាអត់ធ្វើចលនាអីទេ If you look here, this is globally from the World Health Organization. 23% of adults and 81% of adolescents are not sufficiently active. បើសិនបើអ្នកគ្រូមើលនៅផ្នែកក្នុង slide នេះវិញដែលឃើញដោយអង្គការសុខភាពពិភពលោកបានបង្ហាញថាសកលលោកយើង23% នៃមនុស្សវ័យជំទង់ហើយនឹង81% នៃ23% នៃយុវវ័យហើយ81% នៃវ័យជំទង់ហ្នឹងអាយុប្រហែលពី11ទៅ17ឆ្នាំគឺគាត់បានជួបប្រទះនៅអសកម្មភាពចលនាហ្នឹង And this is really a concern because if you see here in the first part, it's the WHO reports that this insufficient physical activity is actually the 4th leading risk factor for dying. So up to 3.2 million people die every year because of insufficient physical activity. ហើយជាលទ្ធផលយើងបានរកឃើញថាការកង្វះចលនាឬក៏អសកម្មភាពចលនាហ្នឹងគឺជាហានិភ័យ
ទី4នៃអត្រាស្លាប់របស់ប្រជាជនមានន័យថាប្រជាជន3.2 លានអ្នកហ្នឹងគឺគាត់បានរងផលប៉ះពាល់ស្លាប់នៅពេលដែលគាត់អត់បានធ្វើចលនាអីទាំងអស់ And here it's if you don't do at least 30 minutes of physical activity per day, if you don't, you have 20 to 30% increased risk of dying. ហើយមួយទៀតបើសិនបើយើងអត់ធ្វើសកម្មភាពចលនាយ៉ាងតិចមានន័យថាអត់បានធ្វើយ៉ាងតិច30នាទីទេយើងនឹងជួបនឹងចន្លោះពី20ទៅ30%យើងអាចស្លាប់មុនអាយុ No, so we know only globally, we know about adults and adolescents. There is not enough monitoring globally for younger children. So we don't know. អូខេអញ្ចឹងអ្វីដែលបង្ហាញនៅក្នុងនេះគឺយើងទទួលបានពីការស្រាវជ្រាវរបស់អង្គការសុខភាពពិភពលោកហ្នឹងយើងដឹងតាពីចំនួនអ្នកស្លាប់របស់វ័យជំទង់តែប៉ុន្តែសម្រាប់កុមារយើងអត់ទាន់អង្គការសុខភាពពិភពលោកអត់ទាន់រកឃើញទិន្នន័យជាក់លាក់ថាកុមារស្លាប់ប្រមាណទៅឡើយទេ So what we know is only for those age 11 to 17 years old. អ្វីដែលយើងដឹងគឺដឹងត្រឹមមនុស្សដែលមានអាយុពី11ទៅដល់17ឆ្នាំ And here you see different places in the world. Okay, here we have Southeast Asia, where Cambodia, Hong Kong also are part of. អញ្ចឹងនៅក្នុងឆាតក្រាបនេះអ្នកគូគាត់ឃើញហើយនេះគឺជាក្រាបដែលបង្ហាញពីចំនួនអ្នកស្លាប់ដោយសារតែអត់ធ្វើសកម្មភាពដូចជាធ្វើលំហាត់ប្រាណអីផ្សេងៗហ្នឹងនៅក្នុងប្រទេសតំបន់នីមួយៗហើយនៅក្នុងតំបន់ដែលកោះ highlight ហ្នឹងគឺនៅក្នុងតំបន់អាស៊ីប៉ែកខាងអាស៊ីអាគ្នេយ៍ដែលនៅក្នុងនោះមានទាំងខ្មែរហើយហុងកុងនៅក្នុងនោះដែរ And what you see is actually, if you look at other places in the world, in Southeast Asia, the prevalence or the percentage of people who are insufficiently active is lowest. បើសិនមកយើងមកក្នុងហ្នឹងឃើញថានៅនៅអាស៊ីអាគ្នេយ៍យើងហ្នឹងគឺចំនួនអ្នកដែលស្លាប់ហ្នឹងគឺអាចឃើញមានតិចជាងគេតែក្រាបសសរហ្នឹងគឺឃើញទាបជាងតំបន់ផ្សេងៗ But even so, actually 7 out of 10 children, teenagers in Southeast Asia are insufficiently active. ប៉ុន្តែទៅយ៉ាងណាក៏ដោយឃើញតិចជាងគេមែនប៉ុន្តែក្នុងនោះក៏បង្ហាញថា7អ្នកក្នុងចំណោម10អ្នកហ្នឹងគឺគាត់អត់មានចូលរួមក្នុងសកម្មភាពធ្វើលំហាត់ប្រាណឬសកម្មភាពផ្សេងៗឡើយ So it is a problem and we have to help children be sufficiently active. We have to help children do physical activity. ហើយនឹងហើយគឺជាបញ្ហាទាំងអស់នោះគឺជាអ្វីដែលយើងគួរតែធ្វើជួយកុមារដើម្បីឲ្យគាត់ធ្វើសកម្មភាពហាត់ប្រាណឬក៏សកម្មភាពចលនាផ្សេងៗ So the World Health Organization came out with recommendations for children aged 5 years and below. So this is for kindergarten age children. ហើយសម្រាប់អង្គការសុខភាពពិភពលោកក៏គាត់បានចេញជាអនុសាសន៍ណែនាំមួយដែលសំដៅទៅលើកុមារដែលមានអាយុ5ឆ្នាំឬក៏តិចជាង5ឆ្នាំហ្នឹងឲ្យចូលរួមសកម្មភាពផ្សេងៗ But for young children, the WHO emphasizes this, you see, where you have to look at the 24 hours, and that includes physical activity, sedentary behavior, and sleep. ហើយសម្រាប់បំណែកចែកពេលវេលាដែលគាត់បានបែងចែកសម្រាប់កុមារគឺ24ម៉ោងក្នុងមួយថ្ងៃហ្នឹងគឺមាន3សកម្មភាពដូចជាសកម្មភាពទី1តើតើសកម្មភាពធ្វើចលនាហើយសកម្មភាពទី2គឺការគេងហ
ហើយសកម្មភាពទី3គឺពេលវេលានៃការអត់ធ្វើអីដូចជាមើល screen ទូរទស្សន៍ឬក៏ទូរស័ព្ទអីជាដើម So probably just to say, to define what does sedentary behavior mean. These are activities when the child is just sitting down. Sometimes often using mobile devices like a tablet or a mobile phone, but essentially when a child is just sitting down. អញ្ចឹងអ្វីទៅគឺជា sedentary behavior ឬក៏សកម្មភាពនៅស្ងៀមហ្នឹងមានន័យថាគឺកុមារគឺគាត់អត់ធ្វើអីគឺគាត់នៅស្ងៀមជាការនៅស្ងៀមហើយគឺគាត់មើល screen ទូរស័ព្ទឬក៏ screen ទូរទស្សន៍ iPad អីជាដើម So what does the World Health Organization recommend? So first of all, this is for infants. So for babies, 1 year old and below. អញ្ចឹងតើអង្គការសុខភាពពិភពលោកហ្នឹងគឺបានចេញជាការណែនាំអីខ្លះអញ្ចឹងសម្រាប់ទី1គឺក៏បានចេញដូចជាសម្រាប់ក្មេងទារកពីទៅដល់អាយុ1ឆ្នាំហ្នឹងគឺដើម្បីធ្វើឲ្យសុខភាពរបស់កុមារនឹងប្រសើរគឺកុមារគួរតែធ្វើសកម្មភាពដែលគេបែងចែកពេលវេលាដូចខាងក្រោមនេះ So for infants under 1 year old, see here, 0 screen time, meaning for babies up to 1 year old, do not let them use mobile devices. No mobile phones, no tablets. អញ្ចឹងសម្រាប់កុមារដែលពីអាយុ0ទៅ1ឆ្នាំហ្នឹងសម្រាប់ពេលវេលាមើល screen ទូរស័ព្ទអីហ្នឹងគឺអត់ឲ្យមានទេគឺមានតែមានអាហារ0នាទី And physical activity or tummy time, when you let them crawl or be on their own, move around, should be at least 30 minutes. ហើយសម្រាប់សកម្មភាពចលនាគឺដូចជាការវាឬក៏លូនអីហ្នឹងគឺមានរយៈពេល30នាទីសម្រាប់ទារក And sleep, the amount of sleep should be 14 to 17 hours for 0 to 3 months and 12 to 16 hours for 4 to 11 months. ហើយសម្រាប់សកម្មភាពគេងវិញគឺសម្រាប់កុមារមានអាយុ0ទៅ3ខែគឺគាត់ត្រូវគេងយ៉ាងហោចណាស់14ទៅ17ម៉ោងហើយចំណែកកុមារទារកដែលមានអាយុពី12ទៅ14ទៅ11ខែគឺគាត់ត្រូវគេងបន្តិច12ទៅ16ម៉ោង And this is total sleep. So maybe they sleep in the morning a little and then in the afternoon and then in the evening. That's the total. Okay. អញ្ចឹងសម្រាប់ចំនួនម៉ោងនេះគឺជាចំនួនសរុបក្នុងមួយថ្ងៃតែម្ដងមិនមែនតែពេលយប់ឬក៏ពេលថ្ងៃមានថាទាំងយប់ទាំងថ្ងៃគេយ៉ាងតិចចន្លោះម៉ោងប៉ុណ្ណឹង Now what about children aged 1 to 2 years old? So here you see mobile phones, still no at 1 year old. If they are 2 years old, no more than 1 hour using mobile phones and tablets. មកផ្នែកមកខាងទៀតគឺដល់ទៅលើកុមារដែលមានអាយុ1ឆ្នាំទៅ2ឆ្នាំអញ្ចឹងសម្រាប់កុមារដែលមានអាយុពី1ឆ្នាំទៅ1ឆ្នាំទៅ2ឆ្នាំសម្រាប់កុមារសម្រាប់សកម្មភាព screen ទូរស័ព្ទ computer អីផ្សេងសម្រាប់កុមារអាយុ1ឆ្នាំគឺនៅតែអត់ឲ្យមើលទៅដែរហើយប៉ុន្តែបើគាត់ឡើងដល់អាយុ2ឆ្នាំឲ្យគាត់មើលកុំឲ្យច្រើនជាង1ម៉ោង And this time, for children 1 to 2 years old, physical activity or movement should be at least 3 hours or 180 minutes per day. ហើយសម្រាប់សកម្មភាពចលនាវិញគឺមានន័យថាកុមារគាត់ត្រូវចំណាយពេលនៅក្នុងអាយុ1ឆ្នាំទៅ2ឆ្នាំហ្នឹងគឺគាត់ត្រូវចំណាយពេល180នាទីស្មើនឹង3ម៉ោងសម្រាប់ធ្វើចលនាផ្សេងៗ And sleep, you see the sleep should be 11 to 14 hours. ហើយសម្រាប់ការគេងវិញគឺចំណាយពេលពី11ទៅ14ម៉ោង Now what about this is the preschool or kindergarten age children, 3 to 5 years old. You see here no more than 1 hour of using mobile phones or tablets. សម្រាប់
ផ្នែកទី3គឺតកតងនឹងកុមារដែលមានអាយុ3ទៅ4ឆ្នាំ3ទៅ5ឆ្នាំសម្រាប់កុមារដែលគាត់ចូលរៀនមត្តេយ្យសិក្សាហ្នឹងសម្រាប់ពេលមើល screen ដូចជា screen ទូរស័ព្ទឬក៏ tablet ហ្នឹងគឺឲ្យគាត់មើលយ៉ាងច្រើន1ម៉ោងដូចគ្នា And then here it says for physical activity, at least 180 minutes or 3 hours of moving around, of which 1 hour should be moderate to vigorous. And I will tell you later what moderate to vigorous means. Okay. អញ្ចឹងសម្រាប់សកម្មភាពចលនាវិញគឺសម្រាប់កុមារ3ទៅ5ឆ្នាំហ្នឹងអាចឲ្យគាត់អនុវត្តរយៈពេល180នាទីដូចគ្នាស្មើនឹង3ម៉ោងហើយបែងចែកទៅកន្លះបែងចែកទៅ60នាទីហ្នឹងមានន័យថា60នាទីក្នុងរយៈពេល180ម៉ោងហ្នឹងសម្រាប់សកម្មភាពស្រាឬសកម្មភាពមធ្យមឬក៏សកម្មភាពខ្លាំងហើយ slide បន្តគាត់នឹងបង្ហាញថាអីគេទៅគឺជាសកម្មភាពខ្លាំងហើយអីគេទៅជាសកម្មភាពមធ្យម And then 10 to 13 hours of good quality sleep. ហើយសម្រាប់ការគេងវិញគឺក្នុងចន្លោះ10ទៅ13ម៉ោងគឺជាពេលវេលាដែលមានគុណភាពសម្រាប់កុមារក្នុងការគេង So in Hong Kong, these same guidelines have been adapted. So you see here, this is a guide for kindergartens and childcare centers in Hong Kong, and we follow the same 24-hour guidelines. ហើយនៅទីក្រុងហុងកុងគឺបានអនុវត្តតាមការណែនាំដែលបង្ហាញនៅក្នុង screen នេះអញ្ចឹងគឺការណែនាំដែលដាក់ឲ្យអនុវត្តសម្រាប់កុមារមត្តេយ្យសិក្សាពីអាយុ2ទៅ5ឆ្នាំដែលបង្ហាញនៅក្នុងនោះ24ម៉ោងហ្នឹងគឺគាត់ត្រូវធ្វើអីគេខ្លះមានដូចក្នុងបង្ហាញក្នុងរូបហ្នឹងគឺធ្វើសកម្មភាពចលនាគេងក៏ដូចជាសកម្មភាពនៅស្ងៀមអានសៀវភៅអីជាដើម And you will find here, you see here again, Start Smart at School. So this guideline is also available in that website that I showed you a while ago. ហើយនៅក្នុងផ្នែកខាងលើហ្នឹងដូចជាlogo របស់គេអញ្ចឹងដូចគាត់បានបង្ហាញនៅក្នុង slide ពីមុនអញ្ចឹងយើងអាចទៅរកវាយអក្សរហ្នឹងមកឃើញគាត់នឹងលោតចេញមកវាយ So here you see different age. This is for Hong Kong because children in Hong Kong age 2 to 6 are in kindergartens. អញ្ចឹងហ្នឹងគឺបង្ហាញពីពេលខុសគ្នារវាងអាយុដែរដោយសារតអាយុពី2ទៅ6ឆ្នាំនៅហុងកុងគឺនៅក្នុងវ័យរៀនមត្តេយ្យដូចគ្នាមត្តេយ្យ So why are there such recommendations? ហើយសំណួរសួរថាអីត្រូវមានការណែនាំឬក៏អនុសាសន៍បែបហ្នឹង Here you see 6 reasons. First, here it says to promote the ability to move or motor development. ការណែនាំឬក៏អនុសាសន៍ហ្នឹងគឺដើម្បីលើកកម្ពស់ការអភិវឌ្ឍចលនាឬក៏ចលនារបស់កុមារដែលជាឲ្យកុមារធ្វើចលនា Here on this side you also see to prevent obesity or overweight. ហើយនៅផ្នែកម្ខាងទៀតគឺដើម្បីទប់ស្កាត់ការធាត់ And then here at the bottom you see to promote cardiometabolic health, which means to promote the health of the heart. ហើយផ្នែកខាងក្រោមដែលគាត់ឆ្អល់ហ្នឹងគឺដើម្បីលើកកម្ពស់សុខភាពតកតងនឹងបេះដូងរបស់កុមារ And then of course also to promote the growth of muscles and bones. ហើយសម្រាប់ផ្នែកកណ្ដាលខាងក្រោមហ្នឹងគឺដើម្បីលើកកម្ពស់សាច់ដុំក៏ដូចជាឆ្អឹងការលំដកឆ្អឹងរបស់កុមារ But I encircle these two because these two reasons are often not discussed by teachers and by parents. ហើយសម្រាប់ពីចុងក្រោយដែលគាត់គូរវងហ្នឹងក៏អត់បាននិយាយមុនហ្នឹងគឺគាត់ highlight ចុងក្រោយគឺចង់និយាយថាគឺជាចំណុចដែលគ្រូហើយនឹងអាណាព្យាបាលកុមារហ្នឹងគឺអត់បានផ្ដោតអារម្មណ៍
ផ្ដោតទៅលើចំណុចពីរហ្នឹងឯង So this is important because physical activity is not only about the physical body, but also is about psychosocial health or whether children can be happy or not. អញ្ចឹងសម្រាប់សកម្មភាពចលនាហ្នឹងមិនមែនផ្ដោតតែលើការអភិវឌ្ឍរូបរាងកាយរបស់កុមារតែម្យ៉ាងទេប៉ុន្តែការពិតទៅវាក៏ជួយលើកកម្ពស់ទៅដល់សុខភាពផ្លូវចិត្តរបស់កុមារផងដែរ And also here at the bottom is that it also promotes cognitive development. So in other words, children who move and are physically active are more likely to get smarter as they grow older. ហើយចំណុចចុងក្រោយហ្នឹងគឺការធ្វើចលនាហ្នឹងក៏ជួយលើកកម្ពស់ដល់ការអភិវឌ្ឍនៅបញ្ញាញាណរបស់កុមារដែរមានន័យថាពេលកុមារធ្វើចលនាហាត់ប្រាណអីជាដើមហ្នឹងគឺគាត់អាចមានភាពឆ្លាតជាងកុមារដែលគាត់អត់ធ្វើ We highlight this because in East Asian cultures, like in Hong Kong, education and academics is always the priority. So sometimes parents don't like physical activity for children because maths, language, these are the priority. ហើយអីបើគាត់ highlight ចំណុចនឹងចុងក្រោយគឺតកតងនឹងការអភិវឌ្ឍចំណេះដឹងរបស់កុមារតកតងនឹងការធ្វើចលនាដោយសារតែនៅទីក្រុងហុងកុងហើយក៏ដូចជាបណ្ដាប្រទេសផ្សេងៗនៅអាស៊ីហ្នឹងគឺគាត់អត់សូវឲ្យតម្លៃទៅលើការធ្វើលំហាត់ប្រាណឬក៏សកម្មភាពនានាទេគឺគាត់ឲ្យតម្លៃទៅលើការអប់រំក៏ដូចជាការបណ្ដោះកុមារឲ្យចេះវិជាការរៀនភាសាឬក៏គណិតវិទ្យា So we highlight these because I think it is important to communicate to parents, for parents to understand that if their children are more active, they're likely to be happier and to be smarter as well. ចឹងហើយអីបន្ត highlight លើពីចំណុចហ្នឹងដោយសារតចំណុចពីរហ្នឹងគឺយើងអាចយកទៅផ្សព្វផ្សាយឬក៏ទៅជំរុញទឹកចិត្តអាណាព្យាបាលគាត់ចូលរួមតាមរយៈពីចំណុចហ្នឹងគឺមានន័យថាយើងអាចពួកគាត់ថាពេលឲ្យកុមារធ្វើសកម្មភាពទៅគឺគាត់អាចមានភាពរីករាយជាងមុនក៏ដូចជាឆ្លាតជាងមុនអញ្ចឹងណា So just to remind again, what is the recommendation in physical activity? So 3 hours, but 60 minutes or 1 hour is moderate to vigorous. So here, 60 minutes, moderate to vigorous. អញ្ចឹងសម្រាប់ការណែនាំនៃការធ្វើសកម្មភាពហ្នឹងមានដូចជាសម្រាប់កុមារវ័យអាយុពី2ឆ្នាំហ្នឹងគឺគាត់ធ្វើគឺអាចធ្វើចន្លោះយ៉ាងតិច180នាទីហើយសម្រាប់កុមារអាយុ3ទៅ6ឆ្នាំអាចធ្វើរយៈពេល60នាទីទៅលើសកម្មភាពមធ្យមឬក៏សកម្មភាពខ្លាំង What does moderate to vigorous mean? And you see it here. Okay. Moderate to vigorous. So moderate to vigorous can be defined by talking. Moderate, as you see here, means able to talk in short sentences or single words. Okay. អញ្ចឹងគាត់មកក្នុង slide នេះគាត់នឹងបង្ហាញភាពខុសគ្នារវាងសកម្មភាពមធ្យមហើយនិងសកម្មភាពខ្លាំងប្រហែលជាអ្នកគ្រូដឹងថាសកម្មភាពស្រាអីគេខ្លះហើយអញ្ចឹងអាចបែងចែកពីខុសគ្នារវាងសកម្មភាពមធ្យមហើយនិងខ្លាំងតាមរយៈការនិយាយរបស់កុមារអញ្ចឹងដូចជាសកម្មភាពមធ្យមហ្នឹងនៅពេលដែលកុមារធ្វើសកម្មភាពមធ្យមហ្នឹងគឺគាត់អាចមានភាពហត់ប៉ុន្តែអាចនិយាយបានខ្លីៗ So for example, here you see cycling. So while riding the bike, a child can ride the bike and talk, but only short sentences. អញ្ចឹងនៅពេលដែលកុមារគាត់ធ្វើសកម្មភាពស្រាហ្នឹងមានដូចជាការដើររៀងលឿនហើយដូចជាធាក់កង់ជាដើមអញ្ចឹងនៅពេលដែលកុមារធ្វើសកម្មភាពហ្នឹងគឺគាត់អាចនិយាយប្រហត់អញ្ចឹងក៏អាចនិយាយបានជាប្រយោគខ្លីៗឬក៏ពាក្យខ្លីៗទេ
And then what is vigorous? Vigorous means that while the child is doing the activity, like for example, running, while running, they are unable to talk anymore. ហើយសម្រាប់សកម្មភាពធ្ងន់វិញគឺវាមានលក្ខណៈធ្ងន់ជាងមុនគឺនៅពេលដែលកុមារធ្វើទៅគឺគាត់អាចនិយាយបានទេ So moderate to vigorous are these activities, for example, you see here, cycling, paddling, okay, running, dancing, playing football. These are examples of moderate to vigorous physical activity. ហើយសម្រាប់ឧទាហរណ៍សកម្មភាពដែលធ្ងន់នោះមានដូចជាការរត់ការរាំក៏ដូចជាការលេងបាល់ការហែលទឹកជាដើម And if you go back to the guideline, it says 60 minutes of moderate to vigorous activity per day. So that means 60 minutes or 1 hour of activities like these per day for children. អញ្ចឹងបើសិនជាយើងបកទៅ slide មុនវិញសកម្មភាព60នាទីសម្រាប់សកម្មភាពធ្ងន់ហ្នឹងមានដូចជាគាត់បង្ហាញនឹងគឺ60នាទីសម្រាប់ការរត់ការលោតអន្ទាក់ឬក៏ការរាំការលេងបាល់ឬក៏ហែលទឹកជាដើម So that is what is recommended by the guideline. And these are some examples. So green would be light, as you see there. So even activities like putting on clothes or fixing their school bag, that is light. អញ្ចឹងយើងមកមើល slide បន្ទាប់ហ្នឹងដែលគាត់បង្ហាញក្នុងរូបហ្នឹងដូចរូបនីមួយៗមានពណ៌ខុសគ្នាអញ្ចឹងសម្រាប់ពណ៌បៃតងហ្នឹងបង្ហាញថាវាជាសកម្មភាពស្រាលនៅពេលដែលគាត់ធ្វើកុមារធ្វើទៅវាជាសកម្មភាពស្រាលដូចជាការពាក់ខោអាវឬក៏រៀបចំកាតាបអីជាដើម An example of moderate intensity would be playing on the swing or jumping games such as this. ហើយសម្រាប់រូបកតាហ្នឹងគឺតំណាងឲ្យពណ៌លឿងអញ្ចឹងសម្រាប់ពណ៌លឿងគឺមានន័យថាជាសកម្មភាពមជ្ឈមឬក៏អត់ខ្លាំងពេកក៏អត់ស្រាលពេកដែរដូចជាការជិះតូឬក៏ការលោតនៅក្នុងរង្វង់ And then vigorous would be like rope skipping, it's the same here, or running or playing sports. ហើយសម្រាប់សកម្មភាពធ្ងន់ហ្នឹងគឺតំណាងពណ៌ក្រហមដូចជាការលោតអន្ទាក់ឬក៏ការលោតជាដើម Now, as I said, Hong Kong adopted the same as the WHO. So here we see using screen time is no more than 1 hour. អញ្ចឹងនៅហុងកុងក៏គាត់អនុវត្តតាមការណែនាំរបស់អង្គការសុខភាពពិភពលោកដែរគឺកុមារអាចអនុញ្ញាតឲ្យមើលកុមារដែលអាយុពី2ទៅ6ឆ្នាំហ្នឹងអាចឲ្យគាត់មើលហ្នឹងមើល screen ទូរស័ព្ទឬក៏ computer អីហ្នឹងតើរយៈពេលយ៉ាងច្រើន1ម៉ោងក្នុងមួយថ្ងៃទេ And yes, so you see here the same sleep guidelines. អញ្ចឹងវាដូចជា guideline ដូចគ្នាដូចគាត់បង្ហាញនៅក្នុងហ្នឹងអញ្ចឹង Okay. So at this point, I want to ask you again, and you can type on the chat box, whether do typical preschool children in Cambodia, are they active enough? Are they able to do 3 hours of physical activity in a day? អញ្ចឹងអ្នកគ្រូលោកគ្រូគាត់មានសំណួរនៅក្នុងហ្នឹងសូមឆ្លើយនៅក្នុង chat box ថាតើកុមារនៅកម្ពុជាយើងតើគាត់បានចូលរួមសកម្មភាពចលនាឬក៏ហាត់ប្រាណឬក៏សកម្មភាពអីផ្សេងៗហ្នឹងរយៈពេល3ម៉ោងក្នុងមួយថ្ងៃដែរឬក៏អត់អញ្ចឹងណាអញ្ចឹងអ្នកគ្រូលោកគ្រូអាចផ្ញើចម្លើយនៅក្នុង chat box បានអាចឆ្លើយ yes ឬក៏ no បើសិនបើកុមារគាត់ចំណាយពេល3ម៉ោងដើម្បីធ្វើសកម្មភាពទាំងអស់ហ្នឹងទាំងស្រាលទាំងធ្ងន់ទាំងមធ្យមយើងអាចដាក់ yes បើអត់ទេដាក់ no បាន Or you could also think about how, in a typical school day, how much time do they spend playing outdoors? ឬក៏យើងអាចគិតតាក់ទងនឹងកុមារដែលយើងបរៀនហ្នឹងថាតើគាត់
ចំណាយពេលយូរប៉ុណ្ណាទៅលេងនៅខាងក្រៅថ្នាក់រៀននៅខាងក្រៅ So we're seeing answers in the chat box. No, not able to meet the guidelines. នៅក្នុង link នេះអត់បកអត់ឃើញ Okay. It's the same as in Hong Kong. Okay, here we go. It's good. Spend 30 to 45 minutes for outdoor activities and 30 to 45 indoor activities. This is in the kindergartens in Cambodia. That is actually good. That is actually better than Hong Kong. អញ្ចឹងមានអ្នកគ្រូមួយគាត់ឆ្លើយនៅក្នុងឆាកបកថាកុមារមកទៅគាត់ចំណាយពេល30ទៅ45នាទីនៅសម្រាប់សកម្មភាពខាងក្រៅហើយសម្រាប់សកម្មភាពខាងក្នុងថ្នាក់ហ្នឹងយើងស្រាចំណាយពេល30ទៅ45នាទីដូចគ្នាហើយអ្នកគ្រូយើងCatherineគាត់ថាបើអញ្ចឹងវាប្រសើរជាងនៅហុងកុងដោយសារហុងកុងអត់អាចធ្វើបានប៉ុណ្ណឹងផង So if you spend 30 to 45 minutes with your pupils in your kindergartens outdoor, in Hong Kong, there's a study that showed children in kindergarten are active only for about 10 minutes in the 3-hour class. អញ្ចឹងដោយសារតែគាត់ឃើញថាបើសិនបើយើងចំណាយពេលកុមារយើងចំណាយពេល30ទៅ45នាទីគឺវាប្រសើរហើយប៉ុន្តែនៅហុងកុងក្នុងរយៈពេល3ម៉ោងហ្នឹងកុមារធ្វើសកម្មភាពនៅខាងក្រៅថ្នាក់ហ្នឹងតែ10នាទីអីយ៉ាងច្រើន Yeah, so that's actually good to know. Okay, let's go. Now, because Hong Kong, okay, I'm just going to read something else, some more on the chat box. You let kids spend daily 30 to 45 minutes for kindergarteners from age 2.5 to 6 years old. That is very good, and probably much more than, say, Hong Kong or Chinese or Singaporean kindergartens. អញ្ចឹងនៅក្នុងឆាតអ្នកគ្រូក៏បានបង្ហាញថានៅសាលាគឺយើងអនុញ្ញាតឲ្យកុមារនោះចំណាយពេល30ទៅ45នាទីហើយសម្រាប់កុមារ2ទៅ5ឆ្នាំសម្រាប់កុមារអាយុពី5ទៅ6ឆ្នាំអញ្ចឹងអ្នកគ្រូឆ្លើយថាវាមានលក្ខណៈស្តៀងគ្នានៅសិង្ហបុរីដែរ Mitch, can you let me know what was that comment in Mer on the chat box? Yeah, just like the response from Mrs. Sophia, response from the above chat that the reason why the teacher allowed the children to play much outside because they do not implement or practice the curriculum that do not because the teacher did not teach based on the schedule. Yeah. Okay. Then there is a comment as well that there is physical activity before breakfast. That's good. All right. So in Hong Kong, because our kindergartens typically don't provide so much physical activity time. And we try to find it in the curriculum guide. ចឹងអ្នកគ្រូក៏ថានៅទីក្រុងហុងកុងអត់ផ្ដល់ពេលសម្រាប់កុមារលេងច្រើននៅខាងក្រៅទេប៉ុន្តែគេអនុវត្តតាមកម្មវិធីសិក្សារបស់ហុងកុងដែលគាត់បង្ហាញនៅក្នុង slide ហ្នឹង So this is the Hong Kong curriculum guide and I show it to you because having this framework can direct all other kindergartens who are not doing enough to find a way. អញ្ចឹងនេះគឺជាក្របខ័ណ្ឌកម្មវិធីសិក្សាដែលគាត់អនុវត្តនៅទីក្រុងហុងកុងគាត់នឹងបង្ហាញនៅក្នុងហ្នឹងហើយនៅក្នុងកម្មវិធីសិក្សាហ្នឹងក៏បានបញ្ចូលតាក់ទងនឹងសកម្មភាពចលនារបស់កុមារផងដែរ So there is the physical fitness and health learning area and there is the physical development aspect in the curriculum guide. អញ្ចឹងនៅក្នុងនោះបានបង្ហាញតាក់ទងនឹងផ្នែក
អភិវឌ្ឍរបស់កុមារតកតងនឹងសុខភាពរូបរាងកាយនៅខាងលើហ្នឹងហើយនៅខាងក្រោមគឺជាទស្សនៈនៅខាងក្នុងវងហ្នឹងគឺមានន័យថាគឺជាទស្សនៈនៃការអភិវឌ្ឍរូបរាងកាយរបស់កុមារ So to be able to promote physical activity, we highlight to teachers that there is this goal to develop motor skills. And these movement skills are important so that children can engage in physical activities. So we encourage the teachers to achieve this goal. ហើយដើម្បីឆ្លើយតបជាមួយនឹងក្របខ័ណ្ឌកម្មវិធីហ្នឹងគឺគេបានចេញសេចក្តីណែនាំក៏ដូចជាបង្ហាញពីគោលបំណងថាទៅកាន់គ្រូថាតើហេតុអីមិនត្រូវបញ្ចូលសកម្មភាពនៅក្នុងហ្នឹងដូចជាបង្ហាញថាវាពិតជាមានសារៈសំខាន់សម្រាប់កុមារហើយនៅក្នុងហ្នឹងក៏បង្ហាញពីគោលបំណងជាក់លាក់ផងដែរ And then the second objective that we focus on in the curriculum is that there needs to be an interest and habit. So we want children to enjoy the physical activity and have positive emotions so that they will keep on doing it. ហើយសម្រាប់គោលបំណងទី2នៅក្នុងការបញ្ចូលមុខវិជ្ជាតកតងនឹងសុខភាពរូបរាងចលនារបស់កុមារហ្នឹងគឺគោលបំណងទី2គឺតកតងនឹងការបណ្ដោះឲ្យមានចំណាប់អារម្មណ៍ក៏ដូចជាទម្លាប់ឲ្យកុមារចូលរួមហើយគោលបំណងហ្នឹងគឺឆ្លើយតបជាមួយនឹងការអនុញ្ញាតឲ្យកុមារហ្នឹងពេញចិត្តឬក៏មានអារម្មណ៍វិជ្ជមាន So the last learning objective in the curriculum is to use their senses and explore their surroundings so that they would be aware and they can be safe so they don't injure themselves when they play. ហើយអញ្ចឹងសម្រាប់គោលបំណងទី3គឺដើម្បីប្រើប្រាស់ញាណរបស់កុមារហ្នឹងដើម្បីរុករកអ្វីដែលនៅជុំវិញខ្លួនរបស់គាត់ហើយសម្រាប់គោលបំណងហ្នឹងគឺធ្វើឲ្យកុមារគាត់ដឹងក៏ដូចជាមានអាកប្បកិរិយាឬក៏មានការប្រុងប្រយ័ត្នជាងមុន I'm just going to skip that. So what are movement opportunities? So what are the opportunities that that we as teachers can provide the children, which we can consider as physical activity? អញ្ចឹងសកម្មភាពចលនាហ្នឹងមានអីខ្លះហើយតាគ្រូគួរតែមានសកម្មភាពអីខ្លះដែលអនុញ្ញាតឲ្យកុមារធ្វើ Bear that again because I'm just going to play this video. This is from the World Health Organization, but this is a video that illustrates what are movement opportunities. Okay. អញ្ចឹងគាត់នឹងបង្ហាញវីដេអូមួយដែលបង្ហាញពីសកម្មភាពរបស់កុមារក្នុងការចូលរួមធ្វើចលនាហើយវីដេអូនេះគឺមកពីអង្គការសុខភាពពិភពលោក This is perhaps one of my favorite videos to show when I talk about physical activity. អញ្ចឹងវីដេអូដែលគាត់បង្ហាញមុនហ្នឹងអាចជាវីដេអូដែលគាត់ចូលចិត្តដែលគ្រូយើងចូលចិត្តដោយសារឲ្យទៅគាត់បង្ហាញតាក់ទងជាមួយនឹងប្រធានបទ physical activity គឺគាត់អាចលើកនឹងមកច្រើន And why is that? Because this video shows that physical activity is not only exercise, not only sports, not only games,
It's our everyday activities that might include things like dancing, cleaning, or even just walking. ចឹងហើយអីមិនគាត់ចូលចិត្តគឺដោយសារតែវីដេអូហ្នឹងចង់បង្ហាញថាសកម្មភាពចលនាហ្នឹងមិនមែនសំដៅទៅលើការធ្វើលំហាត់ប្រាណតែម្យ៉ាងទេគឺវាអាចដកទៅលើសកម្មភាពប្រចាំថ្ងៃដែលយើងធ្វើមានដូចជាការដើរឬក៏ការដើរចុះដើរឡើងឬក៏ធ្វើចលនាចុះឡើងក៏ជាសកម្មភាពចលនាដែរ Yeah. So when we think about movement opportunities in the kindergarten classrooms, they do not have to be sports or exercise. They can be. Yeah, go ahead. អញ្ចឹងអ្វីដែលគាត់ចង់បានក្នុងហ្នឹងគឺតាក់ទងនឹងកាប់ដល់ឱកាសឲ្យកុមារធ្វើចលនាតែអាហ្នឹងគឺជាអី Activities in the kindergarten like climbing stairs, playing with sand, playing with toys, these all also are part of physical activity. អញ្ចឹងសកម្មភាពចលនាហ្នឹងគឺមិនមែនផ្ដោតទៅលើការហាត់ប្រាណតែម្យ៉ាងទេអញ្ចឹងវាអាចមានការសម្ដៅទៅលើការដែលឲ្យកុមារហ្នឹងវាជាឡើងកម្មជាដើរលេងជាមួយនឹងដេកសាច់ការឡើងឬក៏ការលេងជាមួយនឹងប្រដាប់ក្មេងលេងជាដើម So in some of our one of our programs for Hong Kong kindergartens, we share with them these 3 possible movement opportunities for their classrooms. So moving while learning, using active videos, and doing active games. អញ្ចឹងនៅក្នុងទីក្រុងហុងកុងក៏គេមានការបង្ហាញតាក់ទងនឹងការឲ្យកុមារធ្វើសកម្មភាពហ្នឹងមានដូចជាទី1ការធ្វើចលនាកំឡុងពេលរៀនទី2តាក់ទងការ active video សកម្មភាពវីដេអូដែលសកម្មហើយទី3តាក់ទងការលេងហ្គេមយ៉ាងសកម្ម So moving while learning first. Moving while learning is where we integrate movement with learning areas. Like for example, math or where they learn numbers and at the same time move. អញ្ចឹងសម្រាប់ការធ្វើចលនាកំឡុងពេលរៀនហ្នឹងគឺមានន័យថាយើងអនុញ្ញាតឲ្យកុមារធ្វើចលនាពេលគាត់រៀនដូចជានៅក្នុងមុខវិជ្ជាគណិតវិទ្យាឲ្យគាត់ធ្វើចលនាតាមមេរៀនឬក៏លោតដូចដែលគាត់បង្ហាញក្នុងរូបហ្នឹង So aside from increasing physical activity, research also shows that moving while learning actually increases the focus and alertness of a child, also enhances their mood, and actually also can improve their memory. ក្រៅពីការដាក់ឲ្យកុមារធ្វើចលនាហ្នឹងក៏ការស្រាវជ្រាវបានស្វែងរកឃើញថានៅពេលដែលកុមារធ្វើការកំណះទីនៅពេលគាត់រៀនហ្នឹងគឺអាចធ្វើឲ្យកុមារហ្នឹងគឺគាត់មានការបដោតអារម្មណ៍ច្រើនជាងមុនក៏ដូចជាមានការប្រុងប្រយ័ត្នជាងមុនហើយនឹងជួយជំរុញទឹកចិត្តឬក៏អារម្មណ៍របស់គាត់ឲ្យកាន់តែល្អហើយនឹងទី3គឺអាចជួយជំរុញការចងចាំរបស់កុមារផងដែរ So how can teachers do this? Let's look at an example here. This is on a video on YouTube that shows how to teach fruits to young children while moving. អញ្ចឹងតើគ្រូអាចធ្វើសកម្មភាពទាំងអស់នឹងដូចម្ដេចអញ្ចឹងគាត់នឹងបង្ហាញវីដេអូមួយដែលបង្ហាញតាក់ទងការឲ្យកុមារលេងការឲ្យកុមារធ្វើចលនាកំឡុងពេលរៀនតាក់ទងនឹងការរៀនពីផ្លែឈើ Are you ready? Yes. Are you ready? Yes. Okay. Lemon. What food is this? Lemon. Very good. Grape. What food is this? Grape. Grape. Okay. Banana. What food is this? Banana. Very good. So was it their audio, Mitch? Yeah, okay. So as I was saying, this is an example of how we can integrate movement into the learning areas.
So the children were learning about the English names of the fruits, but at the same time jumping. អូខេអញ្ចឹងដូចក្នុងវីដេអូដែលគាត់បង្ហាញហ្នឹងគឺការបញ្ចូលការសកម្មភាពចលនាឲ្យកុមារធ្វើដូចជានៅក្នុងថ្នាក់ភាសាចង់ឲ្យកុមារចេះតាំងភាសាអង់គ្លេសហើយគឺឲ្យកុមារធ្វើចលនាដូចជាលោតទៅតាមពាក្យដែលគ្រូហៅអញ្ចឹងណា All right. So yes, so that was the one example. Another example here is that you can make actions part of answers. For example, if the question the child has answer yes or no, you can tell students that if to say no, they have to sit down. អូខេអញ្ចឹងមុនហ្នឹងក៏បានបង្ហាញវីដេអូតាក់ទងតិចនិចក្នុងការបរៀនកុមារឲ្យធ្វើការសកម្មភាពរួចរាល់តាក់ទងការបរៀនភាសាប៉ុន្តែសម្រាប់សកម្មភាពទី2គឺតាក់ទងនឹងការឲ្យកុមារធ្វើចលនាដែរនៅពេលដែលមានឧទាហរណ៍នៅពេលដែលយើងនិយាយ yes ឲ្យកុមារគាត់ឈរហើយនៅពេលដែលយើងនិយាយ no គឺឲ្យកុមារអង្គុយចុះ So from our again, if you get a copy of this PDF on this link, and it will take you, there are videos in English, there is physical activity. អញ្ចឹងនៅពេលដែលអ្នកគ្រូលោកគ្រូទទួលបាន slide នេះទៅអ្នកគ្រូលោកគ្រូអាចចុចមើលវីដេអូខ្លួនឯងបានតាក់ទងនឹងការបញ្ចូលសកម្មភាពក្នុងការរៀនរបស់កុមារអញ្ចឹងមានវីដេអូជាច្រើនអ្នកគ្រូលោកគ្រូអាចយកទៅមើលហើយចំណាយពេលមើលខ្លួនឯងបាន And yeah, ជាអង់គ្លេសអាចជា question ប៉ុន្តែអត់មានបកប្រែណា អាចដែរបង So yeah, once where there are maths activities that is moving. អញ្ចឹងស្លាយបន្តគាត់នឹងបង្ហាញពីសកម្មភាពវីដេអូដែលសកម្ម are in both Chinese and English. អញ្ចឹងនៅក្នុងហ្នឹងគឺមានន័យថាការបញ្ចូលអង់គ្លេសហើយនិងចិននៅក្នុងហ្នឹងដាក់ផងនឹងមានន័យថាម៉េច Now, during the pandemic, we help teachers find videos on YouTube where that they can send to parents so that parents can do activities with their children at home. Again, in the PDF file, you will find links here that you could click to find samples of these videos. អញ្ចឹងដូចជាកំឡុងពេលជំងឺរាតត្បាត COVID ហ្នឹងគឺគ្រូដូចជានៅហុងកុងហ្នឹងគឺគាត់បានស្វែងរកវីដេអូដើម្បីបញ្ជូនទៅដល់អាណាព្យាបាលរបស់កុមារហ្នឹងឲ្យគាត់ជួយកុមារក្នុងការធ្វើចលនានៅផ្ទះដោយខ្លួនឯងដូចជាការហាត់ប្រាណតាមវីដេអូហ្នឹងអញ្ចឹងណាគ្រូអញ្ចឹងតំណ link ដែលគាត់បង្ហាញនេះ Now in Hong Kong many kindergartens and in Hong Kong many kindergartens have screens in the classroom, so we also encourage them to, if they will use the screens, make them active. ដោយសារតែនៅទីក្រុងហុងកុងគឺនៅក្នុងថ្នាក់រៀននីមួយៗគឺមានទូរទស្សន៍ឬក៏ screen សម្រាប់ឲ្យកុមារមើលអញ្ចឹងហើយមិនគេបញ្ចូលសកម្មភាពវីដេអូហ្នឹងឲ្យកុមារអនុវត្តឬក៏ធ្វើតាមវីដេអូហ្នឹង Okay, and again in the handout you will find these links and you could click them and it could take you to some videos where you could see ideas for active games that you could do with your pupils. អញ្ចឹងនេះគឺជាតំណឯកសារដែលគាត់ដាក់បញ្ចូលក្នុងហ្នឹងជាអ្នកគ្រូលោកគ្រូអាចស្វែងរកដោយខ្លួនឯងបានគ្រាន់តែជិះនៅក្នុងតំណហ្នឹងអ្នកគ្រូលោកគ្រូនឹងចូលដល់ YouTube វីដេអូដែលបង្ហាញពីការបញ្ចូល active game នៅក្នុងហ្នឹងឯង
So maybe I show you one. អញ្ចឹងប្រហែលជាគាត់ត្រូវបង្ហាញវីដេអូមួយក្នុងចំណោមវីដេអូទាំង3ហ្នឹង Okay, so as I said, these links can lead you to those videos where you can have ideas of games you could do for young children. អូខេអញ្ចឹងអ្នកគ្រូលោកគ្រូក៏នឹងផ្ញើslide ហ្នឹងហើយនៅក្នុងមានតំណ YouTube វីដេអូហ្នឹងអ្នកគ្រូលោកគ្រូអាចស្វែងរកមើលខ្លួនឯងដើម្បីយកទៅអនុវត្តជាមួយនឹងកុមារឬក៏សិស្សរបស់អ្នកគ្រូលោកគ្រូបាន Okay, so I'm just going to skip that. Now, the next part is what do you tell the parents? This is one recommendation that we do in homeschool cooperation is to tell the parents what are the household chores that are appropriate for the age of their children. Okay, អញ្ចឹងអ្នកគ្រូលោកគ្រូសម្រាប់ slide បន្តនឹងបង្ហាញពីការបញ្ចូលមានន័យថាឲ្យកុមារមិញយើងនិយាយតាក់ទងនឹងគ្រូប៉ុន្តែឥឡូវយើងនិយាយពីអ្វីដែលតាក់ទងជាមួយអាណាព្យាបាលឬក៏មេដាបេដាដើម្បីឲ្យគាត់ចូលរួមធ្វើសកម្មភាពឬក៏ដាក់សកម្មភាពនឹងឲ្យកុមារធ្វើបានដូចជាទី1ការឲ្យដូចជាឲ្យអាណាព្យាបាលហ្នឹងដាក់ឲ្យកុមារហ្នឹងរៀបចំធ្វើកិច្ចការផ្ទះបន្តែការផ្ទះណាដែលតាក់ទងជាមួយនឹងអាយុដែលគាត់អាចធ្វើបាន And this is because, as I pointed out a while ago, physical activity is not only sports or games. They can be anything where the children can move. អញ្ចឹងដូចគាត់បានបង្ហាញមុនហ្នឹងហើយតាក់ទងនឹងសកម្មភាពចលនាហ្នឹងមិនសំដៅតែលើការហាត់កីឡាតែម្យ៉ាងទេអញ្ចឹងសកម្មភាពផ្សេងៗដែលតាក់ទងនឹងការធ្វើចលនាក៏ជាផ្នែកមួយផងដែរ Okay, and then so now lastly, what about you? What about you as teachers? And
how can you model it? អញ្ចឹងមកដល់ slide ចុងក្រោយអានឹងសម្រាប់អ្នកគ្រូលោកគ្រូម្ដងគាត់សួរវិញថាតើអ្នកគ្រូអាចដាក់សកម្មភាពហ្នឹងចឹងនិយាយថាធ្វើខ្លួនឯងហ្នឹងបានកម្រិតណា Now for adults, for you, what is recommended by the World Health Organization is that you should do at least 150 to 300 minutes physical activity per week. Okay, so in 1 week, 150 to 300 or 75 to 150 vigorous intensity. អញ្ចឹងសម្រាប់យើងមនុស្សធំវិញសម្រាប់ម៉ោងដែលយើងម៉ោងឬក៏នាទីដែលយើងត្រូវធ្វើសកម្មភាពចលនាហ្នឹងអាចមានរយៈពេល150ទៅ300នាទីក្នុងមួយសប្តាហ៍សម្រាប់សកម្មភាពមធ្យមហើយសកម្មភាពធ្ងន់មានយ៉ាងតិចពី75ទៅដល់150នាទី Yeah. So you can. What is moderate intensity? As I said a while ago, that's about when you can only speak short sentences. What is vigorous intensity? When you cannot talk anymore. អញ្ចឹងម្ដងទៀតគាត់ចង់រំលឹកថាអ្វីទៅជាសកម្មភាពមធ្យមហើយអ្វីទៅគឺជាសកម្មភាពខ្លាំងសកម្មភាពមធ្យមគឺជាសកម្មភាពណាដែលយើងធ្វើហើយអាចនិយាយបានខ្លះប៉ុន្តែនិយាយបានជាប្រយោគឬក៏ពាក្យខ្លីៗប៉ុន្តែសម្រាប់សកម្មភាពធ្ងន់គឺនៅពេលដែលយើងធ្វើហើយយើងអាចមានភាពហត់អាចនិយាយចេញងាយ So I come to the end of the workshop actually. So as I started, I showed this slide that it has to be a balance for young children and you as well as adults. It has to be a balance of eating enough, not too much, and also moving enough. អញ្ចឹងឥឡូវមកដល់ slide ចុងក្រោយនៃការបង្ហាញរបស់គាត់ slide ហ្នឹងគឺគាត់បានបង្ហាញម្ដងហើយនៅខាងដើមតាក់ទងនឹងរបបអាហារក៏ដូចជាការធ្វើចលនាមានន័យថាការញ៉ាំគឺយើងញ៉ាំបានគ្រប់គ្រាន់ញ៉ាំច្រើនពេកចេះហើយត្រូវមាន balance រវាងការញ៉ាំក៏ដូចជាការធ្វើចលនាបញ្ចេញចេញមកវិញយើងញ៉ាំកម្រិតណាការបញ្ចេញរបស់យើងគួរតែមានកម្រិតនឹងដូចគ្នា Okay. All right. So this is H Kids Move, which is a website that we have. You can go there by scanning the QR code here. We also have a Facebook, H Kids Move. These website and Facebook are where we share information for teachers and parents about physical health and well-being of young children. You are welcome to visit these sites to get some information. អញ្ចឹងអ្នកគ្រូលោកគ្រូគាត់មានជាតំណឬក៏ scan ណាអ្នកគ្រូលោកគ្រូអាច scan បានដើម្បីចូលទៅកាន់ការចែករំលែករបស់គាត់ឬក៏បប page របស់គាត់តាក់ទងនឹងការជួយឲ្យកុមារធ្វើចលនាប្រចាំថ្ងៃ The website is bilingual. It has English and Chinese. The Facebook tends to be predominantly Chinese, but you can always, but the resources that we share usually are bilingual. អញ្ចឹងអ្នកគ្រូលោកគ្រូសម្រាប់ website នៅខាងឆ្វេងដែរបើសិនអ្នកគ្រូលោកគ្រូ scan ទៅវាអាចមានទាំងពីរភាសាទាំងខ្មែរទាំងអង់គ្លេសហើយនិងចិនប៉ុន្តែសម្រាប់ Facebook នៅខាងស្ដាំដៃបើសិនអ្នកគ្រូលោកគ្រូ scan ទៅវានឹងបង្ហាញជាភាសាដូចជាចិនប៉ុន្តែសម្រាប់ឯកសារដែលគាត់ចែកម្លែកគឺមានទាំងខ្មែរទាំងចិនទាំងអង់គ្លេស Yeah. So yeah, and if you have any, you have any questions related to physical health, you're always welcome to get in touch with me, and my email address is here. ចឹងបើសិនមកអ្នកគ្រូលោកគ្រូមានចម្ងល់ឬក៏សំណួរអីក្រោយបញ្ចប់នឹងបានអ្នកគ្រូលោកគ្រូអាចបន្តសួរគាត់បានតាមរយៈ email ដែលគាត់ផ្ដល់ជូននៅលើ screen ហ្នឹងគាត់នឹងឆ្លើយតបមកវិញ Thank you. I think
we can answer questions now. Shahid? Yes, thank you, Dr. Catherine. Thank you so much for wonderful workshop, and thank you for sharing your knowledge and expertise and useful resources particularly, and letting us know how important it is to eat well and exercise well, and how it is important for us to both eating and doing exercise for both our physical well-being, intellectual, mental well-being, and emotional well-being. Nick. I posted, sorry, go ahead. អញ្ចឹងអរគុណច្រើនអ្នកគ្រូ Catherine ដែលក៏បានចូលរួមចែករំលែកតាក់ទងនឹងការលើកកម្ពស់ការលើកកម្ពស់ការធ្វើចលនារបស់កុមារក៏ដូចជាជួយកុមារអញ្ចឹងអ្នកគ្រូអញ្ចឹងមកដល់វគ្គសំណួរចម្លើយអ្នកគ្រូអាចសួរបាន So there was a question a while ago about the formula for measuring height, age, and weight. I posted on the chat box right now a link to the WHO website where you could find the growth standards, and there you will find their standards for height, weight, and body mass index. អញ្ចឹងអ្នកគ្រូលោកគ្រូបើសិនបើមានចម្ងល់តាក់ទងនឹងស្តង់ដារមិនស្អីគេ sorry I cannot catch up. There was a question a while ago about formula for height, weight of children. So I posted here on the chat box the website of the World Health Organization, where you can find the answer. Okay, thank you. អញ្ចឹងមុនហ្នឹងមានអ្នកគ្រូម្នាក់គាត់សួរតាក់ទងនឹងការហៅទម្ងន់ហើយនឹងកម្ពស់ថាតើកុមារហ្នឹងលើសឬក៏ខ្វះបានដោយរបៀបណាអ្នកគ្រូអញ្ចឹងគ្រូ Catherine ក៏បានផ្ញើតំណ link មួយដើម្បីស្វែងរកគីឡូនិងកម្ពស់របស់កុមារថាតើកុមារគួរតែមានកម្ពស់គីឡូប៉ុណ្ណាអ្នកគ្រូអាចចូលក្នុងតំណហ្នឹងទៅវានឹងមានចម្លើយនៅក្នុងហ្នឹងឯង And if you find any resources that you find useful in our website, in HKids Move, or in our YouTube, the HKids Move YouTube, and you want to translate it to Khmer, feel free to reach out, email me, tell me, and we're happy to work with you to work on a Cambodian version. អញ្ចឹងបើសិនមកអ្នកគ្រូមាន សំណួរអីបន្តចង់សួរគាត់អ្នកគ្រូលោកគ្រូអាច email សួរគាត់បានចាំនឹងឆ្លើយតប អ្នកគ្រូខ្ញុំចង់សួរមួយតើកុមារដែលអាសាចុកជើងហ្នឹងចាត់ចូលជាកុមារប្រភេទខ្វះអាហារដែរអត់អ្នកគ្រូចុកជើង Okay អរគុណចាអ្នកគ្រូ So the question from I cannot see the name. The question is that the children who always have the pain in their leg, do we recognize as the children with the wasting or not? So they have pain in their legs. Yeah, like always have the pain in the leg. Do we notice or recognize him or her as the malnutrition or not? They have to measure the height and weight. And I think Sokom was talking about it a while ago. A number of kindergartens already measure height and weight. So have to measure that to determine wasting. Leg pain can be something else. Okay. អញ្ចឹងអ្នកគ្រូមុនហ្នឹងគាត់សួរខ្ញុំបានដឹងថាគ្រូមួយណាគឺអ្នកគ្រូអញ្ចឹងសម្រាប់ចម្លើយរបស់គាត់ថាឲ្យអ្នកគ្រូលោកគ្រូអ្នកគ្រូវាស់មានថាវាស់កម្ពស់ឲ្យទម្ងន់របស់កុមារសិនហ្នឹងមិនដឹងថាគាត់ខ្វះឬក៏អត់ទេដោយសារតែការឈឺជើងហ្នឹងមិនប្រកាសថាគាត់ខ្វះអាហារូបត្ថម្ភឯអាចមានអីផ្សេងពីនឹងទៀតណាអ្នកគ្រូ It is possible that there is leg pain and there is wasting. It is possible that it is together, but they need to measure height and weight.
ok nhưng chứ với ai tầng pí là khu với ai tầng trường cá với ai quạt quạt tầng tay trường cá ai được ra từ quạt chứ nó trường hay mình lại khu bùa ta hoặc là khu hay cờ lồ hoặc quạt dù mà mưa thả tá với tầm sập được quạt trường vĩnh nó là khu អ្នកគ្រូកុមារហ្នឹងដូចថាកម្ពស់1 ម៉ែត្រហើយទម្ងន់15 គីឡូអាយុ4 ឆ្នាំ 11 ខែនេះ anh nâng là khu ai châu tận nó mấy tận tay luôn là khu cái anh địa bàn là khu không ហ្នឹងឲ្យយកទៅជួបពេទ្យយើងចង់ដឹងថាគីឡូគាត់ខ្វះអាហារូបត្ថម្ភគេមានតែຂະຫນາດយកទៅថ្លឹងគីឡូហើយវាស់កម្ពស់ទេបើមិនជាអត់ត្រូវហ្នឹងគឺគាត់ខ្វះហើយតែបើថាឈឺជើងនេះមិនតយកជួបពេទ្យទេបានដឹងថាមិន ម៉ែឈឺជើងឯងលោកគ្រូឧទាហរណ៍ដូចថាពងតលេងអញ្ចឹងធម្មតាអញ្ចឹងតែដល់ឲ្យគាត់បែរជាមួយផ្លែតហ្នឹងគឺគាត់ចុកជើងចុកតែមួយផ្លែតហ្នឹងហើយលក្ខណៈគាត់គឺធម្មតាក្មេងគឺធម្មតាលូតលាស់ធម្មតាហើយលេងមួយគេបានធម្មតាអីហ្នឹងតែគាត់តែមួយផ្លែត អាហ្នឹងហើយដែលខ្ញុំចង់ឲ្យអ្នកគ្រូឲ្យប្រាប់មេដាបេដាយកទៅជួបពេទ្យទៅព្រោះយើងពេទ្យអ្នកកំណត់ ចុកជើងប្រហែលជា30 នាទីអីហ្នឹងគឺគាត់បាត់គាត់រត់លេងអីធម្មតាបានវិញ ព្រោះការកំណត់ខ្វះអាហារូបត្ថម្ភហ្នឹងគឺមានតែថ្លឹងគីឡូហើយវាស់កម្ពស់ទេយល់ហើយអ្នកគ្រូអត់មានរឿងវាស់សាច់ដុំជើងហ្នឹងទេបាទអញ្ចឹងបើសិនជាគាត់មានបញ្ហាអញ្ចឹងគួរប្រាប់មេដាបេដាឲ្យយកទៅពេទ្យទៅបាទយកទៅពេទ្យបានពេទ្យអាចប្រាប់បានអញ្ចឹងណាគ្រូ យកទៅពេទ្យអញ្ចឹងពេទ្យដូចថាបើរយៈពេលខ្លីពេកអញ្ចឹងយកទៅដល់ពេទ្យពេទ្យឃើញសកម្មភាពកុមារគឺធម្មតាដល់អញ្ចឹងលោកគ្រូអត់ដឹង អញ្ចឹងអ្នកគ្រូចង់ឲ្យគ្រូ អត់ដឹងថាខ្វះអីដែរហើយក៏អត់ដឹងថាវិនិច្ឆ័យថាទៅរក វារឿងកុមារទូចមួយអញ្ចឹងអ្នកគ្រូអាចពិភាក្សាជាមួយមេដាបេដាទៅព្រោះពេលខ្លះយើងឲ្យគាត់មកសង្កេតឃើញកុមារដែលគាត់ពងលេងអញ្ចឹងមានបញ្ហាសាច់ដុំឬក៏ឈឺជើងអីអញ្ចឹងយើងប្រាប់ទៅយើងកត់ឬក៏ថតវីដេអូទៅយកទៅឲ្យពេទ្យមើលទៅហើយយើងទៅចែកបញ្ជាក់មួយពេទ្យទៅព្រោះបើនិយាយពីបញ្ហាកង្វះអាហារូបត្ថម្ភគឺផ្ដោតទៅលើតាការថ្លឹងកម្ពស់ហើយនឹងថ្លឹងគីឡូហើយនឹងវាស់កម្ពស់ហើយបាទធៀបជាមួយនឹងអាយុដែលយើងមាន rate ពីក្រសួងសុខាភិបាលមកអញ្ចឹងណាហើយពាក់ព័ន្ធនឹងជំងឺអីផ្សេងៗឬក៏គាត់ឈឺអីផ្សេងៗទៀតអានឹងយើងអាចឆ្លើយបានទេក្នុងពេលនេះបាទទេចាអរគុណច្រើន Right, I think someone has raised hand. We can turn on your microphone, please. You may ask your question. ចឹងឃើញលោកស្រីដែលប្រើ iPhone ឃើញលើកដៃសូមអញ្ជើញបាទលើកឡើងជាសំណួរចុះបាទអាចបាទជឿ ចាជំរាបសួរលោកគ្រូអ្នកគ្រូខ្ញុំចង់សួរសំណួរថាតើកុមារដែលគាត់អត់សូវគេងថ្ងៃហើយនឹងគេងយប់តើកុមារនោះគាត់មានបញ្ហាអ្វីដែរលោកគ្រូប្រដោយសារនេះគាត់តាកុម៉ែឲ្យកូនសិស្សគាត់សួរខ្ញុំនឹងលោកគ្រូអ្នកគ្រូចង់ឲ្យលោកគ្រូអ្នកគ្រូបកស្រាយ សំណួរហ្នឹងដូចបាច់សួរគាត់ទេហ្នឹងព្រោះអាហ្នឹងតើសួរពេទ្យបាទហ្នឹង ចាលោកគ្រូខ្ញុំប្រាប់គាត់ Tụi bay ngồi chơi ទេខ្ញុំឲ្យទៅសួរពេទ្យព្រោះអាការថ្លឹងគីឡូរបស់កម្ពស់នោះកូននោះអត់ខ្វះទេតើគាត់សួរខ្ញុំ ហ្នឹងតើទៅមើលស្ថានភាពជុំវិញផ្ទះគាត់ដែរខៃឡូមានគេប្រើថ្នាំអីឬក៏ប្រើអីផ្សេងៗដែលប៉ះពាល់នឹងក្លិនដែលធ្វើឲ្យគាត់ពិបាកគេងការគាត់អាចគេងនៅក្បែរកន្លែងរោងគោឬកន្លែងចំជ្រូកអីចឹងទៅវាធ្វើឲ្យក្លិនពិបាកធ្វើឲ្យគាត់គេងអាហ្នឹងស៊ីសងនៅស្ថានភាពរបស់គាត់ផ្ទាល់យើងមិនបាក់ឆ្លើយទេបាទអាហ្នឹងមិនបាច់សួរគាត់អីអាហ្នឹងបាទ ចាលោកគ្រូអរគុណច្រើនលោកគ្រូ ai hồi đầm nó sài bị co tới là cô អាចយកទៅគាត់ទៅពិភាក្សានៅពេទ្យហើយទៅចែកមើលពីស្ថានភាពគាត់ជុំវិញខ្លួនគាត់ហេតុអីបានជាគាត់បើអត់គេងខ្ញុំកានៅផ្ទះហ្នឹងគេក្បែរការ៉ាអូខេគេច្រៀងលងរាល់ថ្ងៃឯងគេមកចឹង ណែអត់មានទេលោកគ្រូហើយប្រហែលជាមកពីមូលហេតុដូចជានៅផ្ទះគាត់នោះចិត្តផ្ទះគាត់នោះប្រហែលជាគេចាក់តុបង់ណាលោកគ្រូដូចជាខ្លាចក្លិនណាក្លិនដែលគេលាបសេឡេបលាបអីទៅខ្លាចវា
ប៉ះពាល់ណាអានេះគ្រាន់តែខ្ញុំគិតថាក្នុងភូមិនោះនៅលោកគ្រូដែលសារតែកុមារនោះក៏រៀននៅសាលាខ្ញុំនៅលោកគ្រូ ជួនកាលប្រើថ្នាំលាបស្លេចប្រើថ្នាំឈើលាបឈើហ្នឹងវាក្លិនខ្លាំងហើយធ្វើឲ្យក្មេងហ្នឹងអាចដូចក្មេងហិតកាវអញ្ចឹងព្រោះថ្នាំហ្នឹងដូចកាវអញ្ចឹងវាធ្វើឲ្យការគេងរបស់គាត់ហ្នឹងវាត្រូវអញ្ចឹងតទៅភាសាមួយពេទ្យហើយភាសាមួយអាជ្ញាធរជុំវិញអញ្ចឹងណាដើម្បីរកដំណោះស្រាយអញ្ចឹងបាទលោកគ្រូអរគុណច្រើនលោកសូមអញ្ជើញខាងលោកសុសីឡាបាទ Yeah, I dropped the questions in the Dropbox, but maybe you missed that. So maybe I can ask question directly to Catherine. Is it okay? Yes, you're welcome. Yes, your sharing today is so beneficial to me as I work with kids at the age of 2 to 6. And one request, can you drop me the link to the website you mentioned that we can see something you show us. And one more question, like some kids have problem with food, like their parent try to cook the good food with vitamin that consists of fish, meat, and vegetable, but they don't like it. They ignore it. So do you have the way that we can do with this kind of kids? Yes, thank you. Yes, picky eaters, right? Picky eaters is a common problem in early childhood. So usually there might be many reasons, but sometimes a frequent reason is that they are not familiar or they're not used to the texture of the food. So usually what we recommend is actually for parents to begin early, the exposure. So, early on, children get exposed to different kinds of food. So they begin to get familiar with the sensation in their tongue. So some food are soft, some food are hard, some food are sour or sweet. So they try many different things. But when it is later, of course, and they already are picky, then that becomes difficult for parents. So at that point, I guess it is more of really persisting and trying to make what we say contracts with the child. Parents can be helped to make contracts like, okay, if you eat this, then at least a certain amount, then we can do something next, and then slowly build it up. But the key there is to expose them to different kinds of food as early as possible. Yeah, thank you so much, Catherine. But it is so difficult when the kid comes to school, and it's hard for us to feed them because they don't like that food, so they don't eat. And if they don't eat, as you can see, the kid get sick easily, so it's the problem to school. That's true. That is true. And none of the contract doesn't really work. And we see that the child has a wasting problem already. Then we might need to speak to the pediatrician so that but if they still really don't eat and it is already causing wasting, you have to bring in the pediatrician or the doctor. Yeah, thank you so much, Catherine. Sure. You're welcome. I put on the chat box the link to the World Health Organization growth standards. Sorry, they also have to see the website. Sorry, I mean the website to your school, maybe. Yes. Okay, I will put that as well. Please, you may ask also question in Khmer. Our Stockholm Nick will help us translate those questions. Please feel free to ask any question you have in your mind.
Okay, so one question from Ms. Nyat. She asked that for the children who get difficulty in speaking, so what is the cause of the problem? Difficulty speaking. Yeah. What depends on the age, right? Okay, so usually I had worked with children with disabilities. If until maybe 2 to 3 years old, and there's some delay in speech, sometimes that is still okay. But if beyond 2 years old and still already difficulty with speech, there are possible reasons. Possibly check whether there is no hearing problem, because that sometimes it can be missed. They might not be hearing correct. They might have some hearing impairment, not hearing fully, and that is making a problem with the way they speak, whether they can speak. Two, what are other possibilities? If parents speak different languages, so maybe you have dialects. If two parents have different dialects, it can be a bit difficult for the child. Another reason might be if there are other developmental delay. It certainly can be a sign of developmental delay. If a 3-year-old, the child is still not really speaking, I would recommend go and see the parents to go and consult a developmental pediatrician so that the child can be assessed and they can find any other delay. But yeah, first off, check the hearing. អូខេអញ្ចឹងមុននឹងមានអ្នកគ្រូម្នាក់គាត់សួរតាក់ទងនឹងកុមារម្ដាយគាត់ពិបាកក្នុងការនិយាយណាថាហេតុអីមិនកុមារគាត់ពិបាកអាចនិយាយបានអញ្ចឹងសម្រាប់ចម្លើយផងCatherineគាត់និយាយថាបើសិនបើកុមារហ្នឹងអាយុពីខំ2ឆ្នាំទេអត់មានបញ្ហាទេយើងអាចរងចាំតិចទៀតលោកគាត់ចេះនិយាយប៉ុន្តែបើលើសពី2ឆ្នាំឡើងទៅហើយកុមារហ្នឹងនៅតែមានបញ្ហានិយាយអត់ចេញគឺអាចដោយសារតែគាត់មានបញ្ហាក្នុងការស្ដាប់អាចនិយាយថាគាត់ស្ដាប់អត់បានអញ្ចឹងយើងជាអ្នកព្យាបាលគួរតែទៅនាំគាត់ទៅពិនិត្យតិចរបស់គាត់ថាគាត់មានបញ្ហាឬក៏អត់ជាងការគាត់អាចនិយាយបានតាក់ទងនឹងការឮរបស់គាត់អត់អាចឮបានចឹងហើយមិនគាត់អត់អាចនិយាយបានហើយទី2អាចតាក់ទងនឹងនៅក្នុងផ្ទះហ្នឹងអាណាព្យាបាលគឺគាត់មានប្រើភាសាផ្សេងគ្នាដូចជាម្ដាយប្រើភាសាផ្សេងឪពុកប្រើភាសាផ្សេងអញ្ចឹងហើយកុមារគាត់អាចចាប់បានទទួលបានអញ្ចឹងហើយមិនគាត់និយាយអត់បានហើយទី3គឺតាក់ទងនឹងភាពយឺតក្នុងការអភិវឌ្ឍរបស់កុមារជាងការគាត់អត់អាចចង់និយាយថាការអភិវឌ្ឍរបស់គាត់ហ្នឹងគឺអត់លឿនទេគាត់យឺតជាងហើយការនិយាយរបស់គាត់ក៏អាចនិយាយលឿនដែរដូច្នេះហើយដំណោះស្រាយគឺអាណាព្យាបាលគួរនាំកូនយកទៅពិគ្រោះយោបល់ជាមួយនឹងអ្នកជំនាញដើម្បីឲ្យគាត់ចូលរួមដើម្បីឲ្យគាត់ប្រឹក្សាហើយជួយកុមារនឹងទាន់ពេលអញ្ចឹងអ្នកគ្រូលោកគ្រូផ្សេងទេមានជាសំណួរអីចង់សួរដល់វាគ្មិនយើងអត់អ្នកគ្រូលោកគ្រូក៏យើងជិតដល់ម៉ោងដែរ One question remaining in the chat box. There's a question there's a question about autistic children and whether physical activity can help. Yes, physical activity can help for children with autism, but I wouldn't say specifically for speech delay. So for children with autism, if you give them physical activity or physical exercise, it can help them calm down and integrate the sensations that they feel. Can that improve speech? Maybe, but I cannot say for sure. ចឹងមានសំណួរមួយមកពីលោកគ្រូឬក៏លោកគ្រូវែងហងគាត់សួរថាតើនៅកម្រិតសមត្ថកិច្ចសិក្សាហ្នឹងបើសិនជាកុមារហ្នឹងមាន autism ហ្នឹងតើវាតាក់ទងនឹងតែគាត់អាចនិយាយលឿនហ្នឹងតើយើងត្រូវធ្វើម៉េចតើសកម្មភាពរូបរាងចលនាហ្នឹងអាចជួយកុមារ autism ហ្នឹងអាចនិយាយបានអត់អញ្ចឹងអ្នកគ្រូមិនគាត់ឆ្លើយថាវាអាចដែរប៉ុន្តែមិនមែន100% អាចជួយពលឿនដែរដោយសារតែពេលឲ្យកុមារធ្វើចលនាហ្នឹងដូចជាការហាត់កីឡាអីអញ្ចឹងអាចធ្វើឲ្យកុមារហ្នឹងមានអារម្មណ៍ស្ងប់ទៅពេលដែលគាត់មានអារម្មណ៍ស្ងប់ជាងមុនអញ្ចឹងគឺគាត់អាចជំរុញការនិយាយរបស់គាត់បានប៉ុន្តែវាអត់
មានប្រសិទ្ធភាពនេះវាអាចអាស្រ័យលើកុមារដូចគ្នាគ្រូ I think we have another question in the chat box, and it's about nutrition. One of the participants have asked, how can we do with kids who don't like vegetables? I think already respond this question. Yes. You responded So already? vegetables. Yes, for the picky eaters, but also for vegetables. Let me just share one way that some researchers have tried is they cut the vegetables into fun shapes. Like, you know, they look like a car or they look like a ball, and then they make stories. The teachers make stories with the vegetables so that the children will begin to see the vegetables as something that's fun. And then maybe they will start to eat them. So that is one strategy that researchers have done. It can be successful sometimes, and then sometimes not. But at least that's one way to do it, maybe. អូខេអញ្ចឹងឆ្លើយតបជាមួយនឹងសំណួរអ្នកគ្រូមុននឹងគាត់ឆ្លើយថាតើបើសិនមកកុមារអត់ចូលចិត្តញ៉ាំបន្លែតែយើងត្រូវធ្វើម៉េចអញ្ចឹងអ្នកគ្រូគាត់ឆ្លើយថាបើសិនមកគាត់អត់ចូលចិត្តញ៉ាំកុមារអត់ចូលចិត្តអញ្ចឹងអាចមានវិធីសាស្ត្រតែប៉ុន្តែមិនគាត់ថាជោគជ័យ 100% ទេគឺយើងអាចច្នៃបន្លែហ្នឹងឲ្យទៅជាហូបអីដែលកុមារគាត់ចូលចិត្តច្នៃដូចជារបស់លេងអញ្ចឹងឲ្យគាត់ញ៉ាំហើយនៅពេលដែលគាត់ឃើញអញ្ចឹងទៅយើងដូចរបស់លេងអញ្ចឹងគឺគាត់អាចនឹងញ៉ាំហើយ Right. I think there are no more questions I can see. If there are any, please don't hesitate. We are here to respond to you. If not, then let me just say a few things about our sessions. So first of all, I would request you all to give us your feedback, share your feedback. That will help us improve the future workshops for you. We will try to organize, to schedule those workshops that could be helpful for you in your personal as well as professional lives. So please give your feedback. Spare some time, a couple of minutes, and share your feedback. អញ្ចឹងអ្នកគ្រូលោកគ្រូមកដល់វគ្គចុងក្រោយហ្នឹងគឺអ្នកគាត់មានជាតំណមួយឬក៏ scan អ្នកគ្រូលោកគ្រូជួយចូល feedback គាត់ទៅដល់ជាមតិយោបល់តទៅនឹងសិក្ខាសាលាហ្នឹងថាអ្នកគ្រូយល់ឃើញយ៉ាងណាដែរនៅការចែកម្លែកមួយហ្នឹងអញ្ចឹងការចូលរួមរបស់អ្នកគ្រូលោកគ្រូពិតជាសំខាន់ដែរដោយសារតែវាជាផ្នែកមួយក្នុងការអភិវឌ្ឍគាត់ខ្លួនឯងក៏ដូចជាអភិវឌ្ឍវិជ្ជាជីវៈរបស់គាត់សម្រាប់ពេលថ្ងៃក្រោយដូចគ្នា And I would also like to let you know about our next workshop that would be about caregivers, domestic injury prevention for infants and toddlers, a psychological perspective by Dr. Chen King-Chun Darwin. I hope you will be able to join, as usual, this workshop next month, but we will confirm the date and share with you once it is confirmed. អញ្ចឹងអ្នកគ្រូលោកគ្រូក្រោយពីសិក្ខាសាលាថ្ងៃនេះហើយយើងនៅមានសិក្ខាសាលាបន្តទៀតសិក្ខាសាលាមួយទៀតគឺតាក់ទងនឹងការពារកុមារពីហានិភ័យឬក៏គ្រោះថ្នាក់នៅផ្ទះដែលជាទួនាទីរបស់អ្នកមើលថែលក្ខណៈព្យាបាលនឹងទស្សនៈរបស់ចិត្តវិទ្យាហើយនឹងបង្ហាញដោយដុកទ័រចាន់គីងឆុងសម្រាប់សិក្ខាសាលាលើកក្រោយអញ្ចឹងក៏សង្ឃឹមថាអ្នកគ្រូលោកគ្រូនឹងចូលរួមទាំងអស់គ្នា We already done with questions, so let me thank our speaker, Dr. Catherine Capio, for a wonderful session, and we are thankful to you for sharing your knowledge and wisdom, and I believe and I'm quite optimistic that all the participants will find this useful in their practical lives while teaching in their schools, always as well as in their personal lives. អញ្ចឹងជាចុងក្រោយក៏សូមថ្លែងអរគុណដល់ Catherine ដែលបានចូលរួមចែករំលែកនៅបទពិសោធន៍តាក់ទងនឹងការជួយកុមារជាពិសេសកុមារដែលដើម្បីជួយកុមារខ្វះអាហារូបត្ថម្ភក៏ដូចជាលើកកម្ពស់សកម្មភាពឲ្យកុមារចូលរួមធ្វើសកម្មភាពនានានឹងហើយសង្ឃឹមថាអ្នកគ្រូលោកគ្រូអាចទទួលប្រយោជន៍ពីសិក្ខាសាលានឹងយកទៅអនុវត្តនៅប្រទេសយើងបាន Dr. Catherine already mentioned that
she has been kind enough to share the PDF file of her presentation. So Stockholm and Nick will share those PDF files with you, and you can use them, access the information and the resources which are available to you. Yeah, thank you. Thank you អញ្ចឹងអ្នកគ្រូលោកគ្រូសម្រាប់ឯកសារពួកខ្ញុំនឹងផ្ញើចូលក្នុងក្រុមអ្នកគ្រូលោកគ្រូអាចហៅបាន slide PowerPoint ក្រោយពីចប់កម្មវិធីនេះទៅ Yeah, thank you also for your participation this afternoon and for your patience. Stockholm needs with translating. Thank you. Thank you. Yeah. អរគុណអ្នកគ្រូលោកគ្រូសម្រាប់ការចូលរួមល្ងាចហ្នឹងអញ្ចឹងកម្មវិធីយើងចប់ហើយ ចាអរគុណច្រើនគ្រូអ្នកគ្រូអរគុណច្រើន And I personally grateful to Nick and Stockholm for your continuous support and input, your wonderful translation work and interpretation during our sessions. And I also thankful to our colleague here, Yana. She has been giving us technical support and input. And I thank you all and participants as well. You have been very kind, patient in terms of attending the session. And it has been very, very interactive session as kind of thing. And I hope you had enjoyed it. អញ្ចឹងអរគុណលោកគ្រូគុំដូចគ្នាហើយអរគុណយ៉ាងណាដែលក៏បានចូលរួមរៀបចំសិក្ខាសាលាហ្នឹងហើយអរគុណអ្នកគ្រូលោកគ្រូសម្រាប់ការយកចិត្តទុកដាក់ក្នុងការស្ដាប់សិក្ខាសាលា3ម៉ោងនឹងពេញហើយសង្ឃឹមថាអ្នកគ្រូលោកគ្រូទទួលបានប្រយោជន៍ទាំងអស់នឹងអរគុណច្រើនអ្នកគ្រូលោកគ្រូ Please do not forget to give us your feedback. គុំលេខឲ្យ feedback គាត់ម្នាក់មួយផងអ្នកគ្រូលោកគ្រូ scan តាម QR code ឬក៏តំណដែលគាត់ផ្ញើឲ្យនឹងបាន Thank you so much again. Thank all you. of you. Thank you for your time and your participation. And have a wonderful weekend ahead. Thank you, Sahib. Have a wonderful weekend. Thank you, Catherine. Thank you. Yeah. Thank you all. Thank you so much.